អឺហើយចាការធ្វើចំណងសមាធិនេះសម្រាប់វគ្គដែលរបស់លោកគ្រូគុនការដែលអង្គុយយូរចាគេតម្រូវឲ្យអ្នកអង្គុយនោះគាត់មានសុខភាពល្អដែរចាបានអង្គុយបានតែថង10ថ្ងៃអង្គុយរយៈខ្លី10ថ្ងៃហ្នឹងអាហ្នឹងអត់សូវជាចំណោទទេគឺយើងអមឈឺជើងឈឺអីហ្នឹងទៅអាចបើយើងចោះឈ្មោះយើងអាចចូលរៀនបានតាមខ្ញុំដឹងណាប៉ុន្តែថាពេលដែលយើងអង្គុយនៅផ្ទះខ្លួនឯងយើងអត់មានយើងនិយាយថាគ្រូយើងអាចរៀនតាមអ៊ីនធឺណិតហើយយើងធ្វើតាមអញ្ចឹងវាមានផលល្មមដែរដូច្នេះសម្រាប់ការដែលយើងមានជំងឺរាងកាយឈឺសន្លាក់ឈឺអីហ្នឹងពេលយើងទៅអង្គុយទៅវាមិនស្រួលដូចជារៀបចំវាថាវាអត់មានលក្ខណៈមួយដែរស្ងប់សុខដូចអ្នកដែលគេអត់មានជំងឺកាយទេដូចបងប្អូនស្រីអ្នកគាត់មានបញ្ហាដូចថាជើងគាត់ហ្នឹងដូចមានបញ្ហាពិការអញ្ចឹងណាបាទលើភាសាច្រើនតែដល់ពេលគាត់អង្គុយក៏ពិបាកដែរចាអញ្ចឹងគាត់ឈឺខ្លាំងមែនតើដូច្នេះសម្រាប់យើងអ្នកមានបញ្ហាអញ្ចឹងយើងទីហត់អ្នកមីងដែលគាត់សួរខ្ញុំហ្នឹងគាត់អង្គុយបានប៉ុណ្ណាយកប៉ុណ្ណឹងណាចាយើងកុំឲ្យវាមានទៅជាសម្ពាធខ្លាំងហើយយើងព្យាយាមយើងដាក់ធរខន្តីបានកំប៉ុណ្ណាយកប៉ុណ្ណឹងទីហត់ឲ្យយើងសាក់ដាក់10នាទីបើវាបានហើយយើងអាចបន្ថែមទៅ10នាទីទៀតអញ្ចឹងប្រហែល20នាទីអញ្ចឹងទៅ30នាទីបើវាអត់បានទេយើងថយមកវិញណាពីព្រោះកាលណាយើងតឹងរឹងពេកវាធ្វើឲ្យយើងនឹងលែងចង់វិញវាធ្វើឲ្យយើងនឹងខ្លាចការឈឺចាប់ពីព្រោះសមាធិមិនមែនជាការដាក់ទារុណកម្មលើខ្លួនឯងទេចាវាគឺជាការសិក្សាចានៅសភាវៈរូបធម៌នាមធម៌ដែលយើងសិក្សានៅក្នុងមេរៀនជាថ្នាក់ចាទ្រឹស្ដីហ្នឹងដែលតាមពិតទ្រឹស្ដីហ្នឹងលោកចាក៏បានបប្រតិបត្តិទៅដល់ការពិតហ្នឹងហើយលោកក៏យកមកសម្ដែងប្រាប់យើងលោកខ្ញុំចង់និយាយថាចាព្រះពុទ្ធដែលលោកជាគ្រូចាជាគ្រូដើមហ្នឹងគឺលោកបានបប្រតិបត្តិធម៌ដោយការចម្រើនកម្មដ្ឋានឲ្យលោកឃើញការពិតណាជាទីជម្រៅនៅក្នុងធម្មជាតិអញ្ចឹងវិធីសាស្ត្រដែលព្រះពុទ្ធលោកទៅឃើញការពិតហ្នឹងមិនមែនដូចអ្នកវិទ្យាសាស្ត្រទេអ្នកវិទ្យាសាស្ត្រគឺអត់អាចទៅមានញៀនឃើញការពិតអញ្ចឹងតើតរៀនចារៀនមានប៊ិចមានសភៅមានកុំព្យូទ័រមានប្រដាប់ពិសោធន៍ច្រើនណាចាដើម្បីទៅឃើញការពិតបំពំចាឃើញអត់តន់នេះឯងឃើញបានតិចឃើញតែផ្នែកចាកម្រិតលើណាអត់តន់ដល់ស៊ីជម្រៅដូចអ្វីដែលព្រះពុទ្ធបានឃើញទាំងអស់នៅក្នុងចាចក្រវាឡទេពីព្រោះព្រះពុទ្ធចាពាក្យថាព្រះពុទ្ធគឺជាចាបុគ្គលដែលលោកសន្សំចាគឺជាអរិយបុគ្គលបុគ្គលដ៏អស្ចារ្យដែលលោកបានប្រាថ្នាចាជាព្រះពុទ្ធហើយលោកសន្សំនៅបារមីនឹងច្រើនណាស់ចាយើងមនុស្សសាមញ្ញគឺអត់បានទេអញ្ចឹងហើយបានលោកដល់ពេលបារមីគ្រប់ចាលោកអាចមានញាណសម្បញ្ញត្តិញាណហ្នឹងគឺឃើញទាំងអស់ប៉ុន្តែអ្នកវិទ្យាសាស្ត្រហ្នឹងគឺអត់អញ្ចឹងទេលោកដើម្បីឃើញការពិតនៅក្នុងចក្រវាលហ្នឹងគឺយកអានេះបូកអានោះអញ្ចឹងទៅណាផ្សាយផ្សំផ្សាយផ្សំទៅពិសោធន៍ទៅហើយក៏គេបង្កើតជាឧបករណ៍ដើម្បីទៅដល់ចាភពនេះភពនោះអញ្ចឹងទៅប៉ុន្តែវានៅឃើញកម្រិតតិចទេធៀបនឹងអ្វីដែលប្រពុតស្រាវជ្រាវមកអញ្ចឹងប្រពុតលោកឃើញហ្នឹងគឺឃើញដោយការអង្គុយនៅក្នុងផ្នែកមានន័យថាគឺការចម្រើនចាកម្មដ្ឋានដើម្បីទៅដល់ពលត្រូវបានមកថាសច្ចៈចាំដូចគ្នាដែរយើងនៅពេលដែលយើងចង់ឃើញបរមត្ថសច្ចៈតាមសេចក្តីពិតហ្នឹងគឺសួរថាយើងត្រូវអង្គុយអត់ចាឥឡូវហ្នឹងខ្ញុំបកស្រាយហ្នឹងនេះមិនមែនជាការជាប់នឹងទិដ្ឋិវាមិនមែនជាការមានអ្នកអីទេប៉ុន្តែសំណួរសួរថាតើដើម្បីឃើញបរមត្ថត្រូវអង្គុយអត់ចម្លើយឆ្លើយថាព្រះពុទ្ធលោកឃើញបរមត្ថគឺលោកអង្គុយហ្នឹងឯងលោកឃើញបរមត្ថយកមកប្រាប់យើងហ្នឹងគឺតាមរយៈអង្គុយប៉ុន្តែដល់ពេលយើងអត់ទាន់អាចអង្គុយឃើញទេអញ្ចឹងយើងរៀនពីលោកឃើញសិនចាយើងរៀនណាចាអញ្ចឹងបើនៅក្នុងការសិក្សានៅក្នុងវិទ្យាសាស្ត្រគេមានពីរគេហៅថា forward engineering ហើយនិង reverse engineering មានន័យថាអញ្ចឹង
អមអ្វីដែលយើងធ្វើស្របនឹងទិសដែលអ្នកផ្សេងធ្វើដែរណាដើម្បីឲ្យឃើញការពិតហ្នឹងអាហ្នឹងយើងហៅថា forward engineering ចាធ្វើក្នុងទិសដៅតែមួយទិសដៅត្រូវគ្នាប៉ុន្តែពេលខ្លះយើងមិនអាចធ្វើទិសដៅនឹងបានយើងត្រូវធ្វើបច្ច័យមកវិញគេហៅថា reverse engineering ចាធ្វើទិសដៅបច្ច័យដើម្បីតែឃើញការពិតនឹងវិញអញ្ចឹងអ្វីដែលយើងរៀនរាល់ថ្ងៃហ្នឹងគឺយើងក្នុងលក្ខណៈមួយហៅថា reverse engineering គឺទិសដៅបច្ច័យមានន័យថាគឺយើងទៅរៀនធម៌ដែលប្រពុតត្រាស់ដឹងប៉ុន្តែបើយើងមិនរៀនក៏មិនកើតដែរយើងមិនអាចទៅមានញៀនឃើញបានទេគឺយើងត្រូវតែរៀនខ្លះអីខ្លះហើយយើងត្រូវចាធ្វើឲ្យដូចចាអ្វីដែលប្រពុតបានបប្រតិបត្តិចឹងប៉ុន្តែយើងមិនអាចបានផលដោយប្រពុតបានទេពីព្រោះលោកមិនសំបានរមៃច្រើនប៉ុន្តែទម្រង់គឺដូចគ្នាចាគឺនៅក្នុងការចម្រើនកម្មដ្ឋានអញ្ចឹងណាចាមុនដំបូងយើងរៀនពីអ្វីដែលពុទ្ធត្រាស់ដឹងអាហ្នឹងហៅថា reverse engineering គឺបច្ច្រាស់ចាពុទ្ធត្រាស់ដឹងមិនមែនដោយសារការរៀនដូចយើងយកធម៌មករៀនអញ្ចឹងទេចាគឺលោកសិក្សានៅក្នុងញៀនចាលោកសិក្សានៅក្នុងញៀនអញ្ចឹងអ្វីដែលលោកធ្វើហ្នឹងគឺ forward engineering គឺទិសដៅចាទិសដៅមិនមែនទិសដៅបច្ច្រាស់ទេចាទិសដៅដែលលោករកឃើញហ្នឹងគឺទិសដៅរបស់លោកផ្ទាល់តែម្ដងចារកឃើញការពុទ្ធហ្នឹងគឺទិសដៅស្របតែដល់ពេលយើងមិនអាចទៅអង្គុយឲ្យឃើញទាំងអស់អញ្ចឹងបានទេអញ្ចឹងយើងមិនអាចធ្វើរឿងហ្នឹងទាំងអស់បានយើងប្រើទិសដៅបច្ច្រាស់សិនប្រើទិសដៅ reverse engineering ដែលយើងរៀនធររៀនធរឲ្យយើងត្រូវចូលទិសដៅដោយប្រពុតដែរចាគឺយើងចូលទៅក្នុងទម្រង់កម្មដ្ឋានដូចគ្នាដើម្បីយើងអាចទៅពលពាក្យមួយហៅថាចូលឲ្យដល់ពលឲ្យត្រូវពាក្យជាហ្នឹងតាមលោកគ្រូតេងសំភីយើងចម្រើនសមថៈឬក៏សមាធិហ្នឹងដើម្បីឲ្យចិត្តថ្លាស្អាតហើយវិបស្សនាកើតចូលឲ្យដល់ពលឲ្យត្រូវនៅការពិតដល់ទីជម្រៅអញ្ចឹងណាចាការពិតដល់ទីជម្រៅហ្នឹងហើយជាបរមត្ថសច្ចៈចាជាការពិតដែលយើងរៀនរាល់ថ្ងៃតាមសភៅនេះចារៀនតាមគម្ពីរដីកាហ្នឹងអញ្ចឹងចាហើយបើអត់មានគម្ពីរដីកាក៏យើងមិនដឹងរៀនតាមណាដែរអញ្ចឹងខ្ញុំអត់និយាយថារៀនតាមគម្ពីរហ្នឹងខុសទេចាគឺត្រឹមត្រូវចាប៉ុន្តែបើយើងមិនបានអនុវត្តទេគឺយើងអត់ធ្វើតាមគេហៅថាទម្រង់ដែលព្រះពុទ្ធបានធ្វើទេគឺ forward engineering មានន័យថាទិសដៅស្របចាហើយនៅក្នុងវិទ្យាសាស្ត្រក៏អញ្ចឹងដែរគេមានបច្ចេកទេសខ្លះគឺត្រូវប្រើ forward engineering បច្ចេកទេសខ្លះត្រូវប្រើ reverse engineering ចាអញ្ចឹងណាចាអញ្ចឹងឥឡូវខ្ញុំបន្តទៀតសម្រាប់យើងមានបញ្ហាឈឺសន្លាក់ឈឺអីអញ្ចឹងអ្នកដែលគាត់មានបញ្ហាគាត់នៅចង់ឬថាចម្រើនកម្មដ្ឋានហ្នឹងអស់ចាណាប្រិមត្តចាអស់ចាប៉ុណ្ណាដល់ពេលយើងកាយសម្បទាយើងមានបញ្ហាប៉ុន្តែយើងអត់ចង់ចាយើងចេះតែមានលេសនេះលេសនោះថាអត់មានពេលអាហ្នឹងដូចលោកមិនចេះលោកដូចលោកគ្រូនីដាមនីលោកមានចាប្រសាសន៍ចឹងអត់ខុសទេគាត់ថាគាត់មិនជឿថាថ្ងៃ24ម៉ោងយើងអត់មានពេលទេអាហ្នឹងខ្ញុំផ្ទាល់ខ្លួនណាខ្លួនឯងហ្នឹងក៏ចឹងដែរតែមុនចេះតែយកលេសថាអត់ទាន់មានពេលអត់ទាន់មានអីចឹងណាតែតាមពិតមែនទេពេលវេលាមានតែខ្ញុំខ្ជិលនិយាយអស់ទៅប៉ុន្តែពេលយើងដល់ពេលដែលយើងត្រូវដាក់ចិត្តដាក់កាយយើងមានចេះតែមានពេលចឹងដែរចាលៃលោកចាយ៉ាងម៉េចគឺថាឲ្យបាន1ម៉ោងឥឡូវហ្នឹងឡើងដល់1ម៉ោង20នាទីពេលខ្លះ1ម៉ោងកន្លះប៉ុន្តែឥឡូវខ្ញុំមកពីវាកងវិញអត់អាចឡើងដល់1ម៉ោង20នាទីបានចាដោយសារយើងយកកូនយ៉ាងមួយទឹកមួយអីហើយយកកូនទៅកន្លែងគេមើលកាមុនយើងវាកងកូនអត់ទៅសាលាអញ្ចឹងឥឡូវខ្ញុំអង្គុយបាន1ម៉ោងជារួមជាទូទៅពេលដែលកូនចូលរៀនវិញតែឥឡូវ2ថ្ងៃនេះដូចថានៅក្នុងផ្ទះខ្ញុំវាខូចម៉ាស៊ីនកម្ដៅអញ្ចឹងត្រជាក់ខ្លាំងមែនទែនប្រហែលដក4អង្សាប្រហែលដក4អង្សានៅក្នុងផ្ទះត្រជាក់ណាចាដល់ពេលអញ្ចឹងទៅយើងពិបាកអង្គុយដោយសារយើងមានសិនកម្ដៅអញ្ចឹងឥឡូវថ្ងៃនេះគេមកធ្វើសិនកម្ដៅខ្ញុំនឹងពេលមានសិនកម្ដៅខ្ញុំនឹងអង្គុយវិញអញ្ចឹងខ្ញុំពិតជាកោតសរសើរអ្នកមីងដែលគាត់ថាគាត់ឈឺសន្លាក់ហើយគាត់នៅតែអង្គុយចាប៉ុន្តែគាត់ថាគាត់អង្គុយអត់បានយូរដោយសារគាត់មានរោគអពីកំណើតអញ្ចឹងណាអញ្ចឹងខ្ញុំនិយាយគាត់វិញថាអត់អីទេអ្នកមីងធ្វើតាមបុព្វធ្វើតាមដើម្បីចំបុព្វនិស័យមិនបាច់បខំខ្លួនឯងខ្លាំងទេព្រោះសារយើងឈឺសន្លាក់យើងធ្វើបានប៉ុណ្ណាយកប៉ុណ្្នឹងសិនចា
ឲ្យធ្វើម៉េចឲ្យចិត្តដែលវាកម្រើកទៅនេះទៅនោះនោះវារៀងស្ងប់បានច្រើនដែរចា៎ហើយឥឡូវយើងមើលមើលអ្នកដែលគេមានការចម្រើនសមាធិទោះបីជាគេប្រតិកម្មតបទោះបីជាគេឆ្លើយតបក៏គេមិនឆ្លើយតបលក្ខណៈចង្អេរចង្អានដោយអ្នកអត់សមាធិដែរឧទាហរណ៍ខ្ញុំឃើញអ្នកគ្រូអច្ឆរិយាចា៎អច្ឆរិយាស្ត្រីចា៎អ្នកគ្រូអច្ឆរិយាស្ត្រីហ្នឹងគាត់ធ្វើការឆ្លើយតបទៅនឹងអ្នកដែលថាឲ្យគាត់រឿងការលក់ផលិតផលរឿងអីចឹងតាមពិតខ្ញុំក៏មិនមែនជាអ្នកគាំទ្ររឿងហ្នឹងដែរចា៎ខ្ញុំនិយាយប៉ុននិយាយត្រង់ព្រោះថ្ងៃខ្ញុំអត់ចូលចិត្តទេចារឿងផ្លូវភេទហ្នឹងណាប៉ុន្តែជាកុសលកម្មដែរដែលខ្ញុំបានបំពេញគឺស្វាមីខ្ញុំអត់បខំខ្ញុំចាតែបើសួរថាខ្ញុំចូលចិត្តអត់មកចូលចិត្តទេមនុស្សខ្ញុំអត់ចូលចិត្តរឿងហ្នឹងទេណាចាអញ្ចឹងខ្ញុំក៏អត់សូវគាំអត់សូវខ្ញុំអត់គាំទ្រដែរចាព្រោះអាហ្នឹងរឿងហ្នឹងគឺក្រៅទៅហើយប៉ុន្តែអ្នកគ្រូដោយសារគាត់បានចម្រើនសមាធិអញ្ចឹងណាវិធីសាស្ត្រដែលគាត់ឆ្លើយតបខុសពីអ្នកលក់អនឡាញចាបើអ្នកលក់អនឡាញវិញកាលណានិយាយប៉ះពាល់ទៅលើមុខរបររបស់គាត់ចាគឺកាយវិការគាត់បើមិនបានទៅថាឲ្យគេឬក៏កាត់តវីដេអូគេមកដាក់ទេគាត់នឹងអត់សុខទេចាពីព្រោះដោយសារវាប៉ះពាល់នឹងឆ្នាំងបាយរបស់គាត់ហើយខ្ញុំនឹងបង្ហោះវីដេអូមួយនិយាយអំពីការពិសោធន៍ផ្ទាល់កាលមុនខ្ញុំអត់ទាន់បានបង្ហាញការពិសោធន៍ទេខ្ញុំគ្រាន់តែថានិយាយថានេះអាទឹកស្មេះប៉ោមនេះដាក់ក្នុងឆ្នាំងទៅវាធ្វើឲ្យឆ្នាំងយើងដែលមានស្នឹមសសហ្នឹងទុកមួយយប់បាត់អស់លីងចាអញ្ចឹងខ្ញុំអត់ទាន់បានបង្ហាញការពិសោធន៍តែគឺជាអ្វីដែលខ្ញុំចេះពីស្វាមីខ្ញុំចាហើយឥឡូវខ្ញុំថតហើយខ្ញុំចង់ផ្ដាំផ្ញើទៅអ្នកផឹកទឹកស្មេះប៉ោមចាបើយើងមិនទាន់ឈឺក្រពះទេចាផឹកយូរៗម្ដងអីតែក៏បើផឹកគ្រាន់ថ្ងៃហើយជាពិសេសអ្នកឈឺតិចៗហ្នឹងគឺត្រូវតែអាចនឹងប្រឈមមុខនឹងការរលាកសូម្បីតែខ្ញុំយកមកក្រាមឆ្នាំងដែលជាប់ស្នឹមហ្នឹងក៏អាចជាតាស៊ីតទឹកខ្មេះប៉ោមនោះវាកាត់ដែរអញ្ចឹងយើងមើលប្រតិកម្មតបរវាងអ្នកដែលមិនចម្រើនសមាធិនិងអ្នកចម្រើនសមាធិខ្ញុំអត់មានគំរូរឿងការលក់ផលិតផលអីទាំងអស់ហ្នឹងទេចាប៉ុន្តែក៏យើងគិតទៅបើគិតផ្លូវច្បាប់វិញក៏វាមិនមែនរឿងការលក់ឆ្នាំញៀនលក់រូបអភិនដែរចាប៉ុន្តែបើគិតនៅក្នុងអង្គធម៌វិញគឺអាហ្នឹងយើងនាំគេជាប់ជាពាក់ដែរព្រោះតែអាហ្នឹងក៏អាចនៅក្នុងទោសហ្នឹងណាមុខរបរហ្នឹងចាប៉ុន្តែខ្ញុំអត់ធ្វើការចាវិនិច្ឆ័យប៉ុន្តែខ្ញុំទៅសារអ្នកគ្រូអច្ឆរិយាហ្នឹងគាត់ទោះបីយ៉ាងម៉េចគាត់ឆ្លើយតបដោយសេចក្តីញញឹមហើយគាត់ឆ្លើយតបដោយស្រួលនេះហើយគឺជាប្រយោជន៍នៃការចម្រើនសមាធិអញ្ចឹងណាចាគឺអ្នកចម្រើនសមាធិទោះបីឆ្លើយតបក៏វាមិនមែនដូចអ្នកអត់ចម្រើនសមាធិដែរដូចខ្ញុំពីមុនខ្ញុំមិនទាន់ចម្រើនសមាធិខ្ញុំឆ្លើយតបដែលខ្ញុំទ្រាំលែងបានខ្ញុំខឹងចាគឺខ្ញុំទៅមកក្ដាំងហើយចាខ្ញុំទៅមកក្ដាំងប៉ុន្តែខ្ញុំក៏អរគុណកំហឹងខ្លួនឯងកន្លែងនឹងដែរដោយសារកំហឹងនឹងហើយដែលខ្ញុំបានទទួលវីដេអូចាលោកគ្រូ Goenka ចាហើយឥឡូវខ្ញុំបានចម្រើនសមាធិខ្ញុំអត់ដូចមុនទេចាខ្ញុំគាត់បានជាងមុនច្រើនដូច្នេះប្រយោជន៍នៃការចម្រើនកម្មដ្ឋានហ្នឹងចាគឺយើងអត់ដែរចាញ់គេប្រិមត្តគឺយើងឈ្នះគេរហូតហើយតែបានឈ្នះកន្លែងហ្នឹងចាឈ្នះកន្លែងហ្នឹងគឺចង់និយាយឈ្នះចិត្តខ្លួនឯងឈ្នះចិត្តខ្លួនឯងដូចថាបង្ក្រាបពីព្រោះសមាធិវាមិនអាចទៅដកឬគល់អាស្មៅនឹងបានទេចាបើវិបស្សនាបានអាចដកទាំងឫសទាំងគល់បានស្មៅខ្ញុំចង់និយាយស្មៅចាស្មៅកាលណាយើងគ្រាន់តែជន់វាធូបអញ្ចឹងសមាធិវាអាចចាធ្វើឲ្យស្មៅនឹងធូបប៉ុន្តែពេលដែលស្មៅធូបចាវាអត់ទៅកំឡុងពេលដែលវាធូបហើយវាងាប់នៅក្នុងផ្ទៃដូចថាវាដូចចាក់ទឹកទៅងាប់អញ្ចឹងណាអញ្ចឹងក៏វាគ្រាន់បើជាងស្មៅដែលវាចង់និយាយថាវាដុះដាលនៅលើដីដែលយើងមើលឃើញសត្វស្មៅដែរយ៉ាងហោចក៏វាបានធូបដែរចាអញ្ចឹងនៅពេលដែលចិត្តនឹងវាទ្រោបនឹងពេលដែលយើងនិយាយអីទៅវាអាចមានហេតុផលចាហើយហេតុផលវានៅតែមានចាំនិយាយចឹងណាទោះបីហេតុផលខ្លះមិនល្អក៏ដោយប៉ុន្តែយើងនិយាយទៅវាអត់មានទោសស័ក្តិចេញទៅខាងក្រៅខ្ញុំចឹងណាចាអញ្ចឹងនេះគឺជាប្រយោជន៍នៃការចម្រើនសមាធិដែលខ្ញុំមើលទៅរវាងអ្នកដែលលក់អនឡាញចាហើយគាត់មិនដែរទៅអង្គុយចម្រើនសមាធិទេអញ្ចឹងពេលដែលអ្នកណានិយាយទៅប៉ះពាល់មុខរបររបស់គាត់គឺគាត់តែងតែសឹងថាបើមានស្អីនៅមុខគាត់ណាគាត់អាចយករបស់ហ្នឹងមកធ្វើឃាតគេក៏គាត់ហ៊ានធ្វើដែរពីព្រោះដោយសារទោសស័ក្តិហ្នឹងវាកើតខ្លាំងពេកចា
តោសាក់នេះវាកើតខ្លាំងមែនតើណាចាឲ្យខ្ញុំនិយាយនេះគឺខ្ញុំនិយាយតាមការពិតចាខ្ញុំមិនមែនជាអ្នកគ្រប់គ្រងខាងណាខាងណាទេប៉ុន្តែខ្ញុំក៏បានរៀនពីអ្នកគ្រូអច្ឆរិយាច្រើនដែរខ្ញុំក៏អរគុណគាត់ដែររៀនពីអីរៀនអំពីការអំពើខ្លាចបាបចារៀនពីកន្លែងហ្នឹងណាកាលមុនខ្ញុំមិនដែរដឹងថាសូម្បីតែទោសជាមួយប្តីក៏ជាអំពើបាបធ្ងន់ខ្ញុំមិនដែរដឹងទេណាចាដល់ពេលខ្ញុំស្ដាប់គាត់ទៅបានខ្ញុំដឹងអូហើយដល់ពេលហើយបានស្ដាប់លោកម្ចាស់ងិនភេទច្បាស់ហ្មងបានដឹងថាគាត់និយាយហ្នឹងត្រូវហ្មងចាព្រោះលោកម្ចាស់ងិនភេទក៏លោកសំដែងដែរតែពេលហ្នឹងខ្ញុំអត់បានស្ដាប់คลิปលោកម្ចាស់ងិនភេទទេកន្លែងគេហៅថាភ្លើងនរោប្រិមត្តចាភ្លើងទីម៉ានទីម៉ាននោះចាដែលលោកសំដែងអំពីភ្លើងក្នុងហ្នឹងប្តីមួយក៏ជាភ្លើងមួយដែរសម្រាប់យើងត្រូវប្រយ័ត្នប្រយែងចាចុះប្រពន្ធនោះប្រិមត្តប្រពន្ធលោកក៏បាននិយាយចឹងផងខ្ញុំអត់ដឹងដែរចាអញ្ចឹងខ្ញុំអត់ហ៊ាននិយាយព្រោះជាច្បាប់ធម្មជាតិចាមិនជាច្បាប់នៅក្នុងតថៈរបស់យើងទេចាហើយមនុស្សស្រីជាច្រើនគឺតវ៉ាប្រឆាំងជាមួយខ្ញុំតែខ្ញុំបង្ហោះអំពីថាប្តីនឹងគឺភ្លើងរក់ទីប្រមាណហើយចាកាលណាយើងនិជេប្តីស្រីដាក់ប្តីនឹងគឺយើងធ្លាក់នៅរក់ហើយបើសិនជាយើងអត់ធ្មត់បានគឺយើងឡើងឋានសួគ៌ហើយកន្លែងហ្នឹងគឺជាអ្វីដែលព្រះមោគ្គលានលោកឡើងឋានសួគ៌ទៅជួបនាងទេពធីតានាងទេពធីតាឆ្លើយអញ្ចឹងចាអញ្ចឹងតាំងពីខ្ញុំស្ដាប់អ្នកគ្រូទៅធ្វើឲ្យខ្ញុំខ្លាចចាខ្លាចបាបកាន់តែច្រើនចាហើយដល់ពេលខ្ញុំខ្លាចបាបបានសុខអ្នកណាគឺបានសុខខ្ញុំចាអញ្ចឹងខ្ញុំស្ដាប់គាត់កន្លែងណាដែលខ្ញុំយកខ្ញុំនៅតែយកអញ្ចឹងខ្ញុំអត់ទៅរិះគន់គាត់ខ្ញុំអត់ទៅថាឲ្យគាត់ទេខ្ញុំចាត់ទុកគាត់ជាអ្នកគ្រូតដែរចាប៉ុន្តែបើរឿងផលិតផលហ្នឹងខ្ញុំអត់សូវខ្ញុំមិនអត់សូវខ្ញុំអត់ចូលចិត្តទេប្រហែលមិនអារឿងលើក្រែហ្នឹងចាខ្ញុំអត់ចូលចិត្តទេរឿងហ្នឹងហ៎ចាអញ្ចឹងខ្ញុំអត់ចាប់តោដំណើរគាត់ទេហើយខ្ញុំនៅតែសារគាត់ការតបតរបស់គាត់ហ្នឹងគឺតបតដោយអត់មានទោសមានតែសារគាត់ហ្នឹងណាចាអញ្ចឹងដោយសារអីគេដោយសារផលនៃសមាធិរបស់គាត់ម្ល៉េះហើយខ្ញុំត្រឡប់ទៅសំណួររបស់បងស្រីវិញម្ដងដែលសួរហ្នឹងខ្ញុំទៅសារគាត់ណាដែលគាត់សូម្បីតែគាត់ជាចាជាអ្នកដែលមានបញ្ហាឈឺសន្លាក់ឈឺអីហើយប៉ុន្តែគាត់នៅតែព្យាយាមអង្គុយចាអញ្ចឹងដល់ពេលយើងគិតមកយើងអត់មានឈឺសន្លាក់នេះមានអីទេអញ្ចឹងបើសិនជាយើងចង់អភិវឌ្ឍចាផ្លូវចិត្តយើងឲ្យមានភាពប្រសើរតតាំងជាមួយអ្នកដតីដោយភាពស្ងប់សុខមានន័យថាអញ្ចឹងអឺពេលខ្លះយើងចាំបាច់តតាំងទេចាវាអត់ប្រយោជន៍តែពេលខ្លះក៏យើងអាចតតាំងបានដែរប៉ុន្តែយើងមើលសភាពចិត្តយើងសិនចាតើសភាពចិត្តរបស់យើងនឹងអាចឆ្លើយឆ្លងបានអត់ចាអញ្ចឹងកន្លែងហ្នឹងគឺគុណសម្បត្តិនៃការចម្រើនសមាធិចាបើសិនជាយើងមិនបានចម្រើនសមាធិទេគឺយើងតតាំងជាមួយគេដោយកំហឹងហើយខាតអ្នកណាគឺខាតយើងតែម្ដងចាអញ្ចឹងហើយផលប្រយោជន៍សំខាន់បំផុតហ្នឹងគឺថាយើងរៀនហើយយើងចម្រើនកម្មដ្ឋានចាហើយកន្លែងហ្នឹងដូចខ្ញុំញ៉ាំចាដូចខ្ញុំញ៉ាំអានេះចឹងខ្ញុំញ៉ាំអាតំណាប់នេះចាខ្ញុំញ៉ាំទៅខ្ញុំផ្អែមឆ្ងាញ់ចារសជាតិល្មមល្វីងឆ្ងាញ់ល្មមគឺខ្ញុំអ្នកញ៉ាំចាហើយពេលដែលខ្ញុំយកទៅប្រាប់ប្រិមិត្តប្រិមិត្តគ្រាន់តែដឹងថាហ្នឹងវាយ៉ាងម៉េចតែខ្លួនឯងអត់ទាន់បានភ្លក់រសជាតិហ្នឹងទេចាអញ្ចឹងតើតែយើងទៅញ៉ាំដែរបានយើងដឹងចាថាតើគុណសម្បត្តិនៃការចម្រើនកម្មដ្ឋានវាជួយជីវិតយើងប៉ុណ្ណាចាវាជួយឲ្យជីវិតយើងភ្លឺថ្លាត្រចះត្រចង់ប៉ុណ្ណាចាហើយនិយាយនេះមិនមែនជាការអូសទាញប្រិមិត្តទៅអង្គុយចម្រើនសមាធិអីទេខ្ញុំមិនដែលយកប្រវត្តិអ្នកនេះចម្រើនទៅបាននេះបាននោះយកទៅបង្ហាញទេព្រោះតាមពិតបើនៅក្នុងផ្លូវច្បាប់ក៏វាអត់សូវត្រូវដែរក្នុងផ្លូវច្បាប់គឺបុគ្គលម្នាក់នៅក្នុងប្រព័ន្ធអ៊ីនធឺណិតហ្នឹងណាគឺគេមិនចង់ឲ្យបង្ហាញរូបភាពគេនៅក្នុងប្រព័ន្ធអ៊ីនធឺណិតទេចាគេចង់ឲ្យប្រិមិត្តចាអញ្ចឹងក៏យើងមិនអាចទៅយកគេទៅបង្ហាញប្រព័ន្ធអ៊ីនធឺណិតដោយការយើងលក់ផលិតផលដើម្បីឲ្យគេដឹងថានេះល្អមិនល្អចាយើងមិនចាំបាច់ធ្វើអញ្ចឹងទេចាហើយគឺជាគោលការណ៍ដែលខ្ញុំនឹងធ្វើសម្រាប់ការធ្វើអាជីវកម្មរបស់ខ្ញុំខ្ញុំរក្សាសិទ្ធិអតិថិជនដូចនៅស្រុកគេចឹងចាស្រុកគេគេរកស៊ីតកូនតចៅគេមិនចាំបាច់បង្ហាញមុខអតិថិជនទេគេចាំអានឹងអត់ចាំបាច់ទេសំខាន់តើយើងមានយុទ្ធសាស្ត្រខ្លាំងប៉ុណ្ណាដើម្បីធ្វើឲ្យ brand របស់យើងអ្នកណាគេស្គាល់អញ្ចឹងមានស្អីគេអាវិភាពស្មោះត្រង់ប្រិមិត្ត
ចាវានៅតែក្នុងនឹងដែរចាគ្រាន់តែវាទៀមទាពេលវេលាអញ្ចឹងយើងត្រូវចេះប្រើយុទ្ធសាស្ត្រធ្វើយ៉ាងម៉េចដើម្បីឲ្យយើងរស់បានយូរអង្វែងហើយយើងអត់អស់លុយច្រើនអត់ដាក់ទុនទៅច្រើនដើម្បីឲ្យគេស្គាល់យើងពីមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចមិនបាច់បខំទេចាអញ្ចឹងចាអញ្ចឹងមិនចាំបាច់យកអ្នកមានអនុទៅបង្ហាញតាមអ៊ីនធឺណិតទេតែប៉ុណ្្នឹងបើនៅស្រុកគេគឺអត់បានទេប្រហែលមិនណាគឺគេមានអាច្បាប់មួយប្រឆាំងនៅដាក់រូបនៅតាមចង់និយាយថាបើគេអត់អនុញ្ញាតទេយើងអាចបង្ហាញមុខគេនៅតាមអ៊ីនធឺណិតបានឬមួយក៏យើងមិនហ៊ានទៅសុំគេទៅបង្ហាញទេចាគឺតើតាជាមិត្តភក្តិចិត្តបិទអីមួយគ្នាអញ្ចឹងណាចាអញ្ចឹងខ្ញុំចង់បញ្ជាក់ថាខ្ញុំអត់ចូលចិត្តយកអ្នកនេះអ្នកនោះតែគាត់បានលទ្ធផលពីការចម្រើនកម្មដ្ឋានទៅបង្ហាញជាសាធារណៈអីអាហ្នឹងគឺជាផលរបស់គេបុណ្យរបស់គេដែលគេធ្វើចាអញ្ចឹងបើអ្នកណាដែលគាត់មិនជឿអាហ្នឹងមកពីគាត់មិនទាន់មានឧបនិស្ស័យបុណ្យគាត់វាអត់ទាន់គ្រប់ចាដូចបើបុណ្យមិនទាន់គ្រប់ធ្វើអីគាត់កើតចាអញ្ចឹងសំខាន់កម្លាំងបុណ្យហ្នឹងខ្លាំងណាស់ប្រិមត្តណាតែបុណ្យមិនគ្រប់បើយើងមិនសំទេមិនគ្រប់ចាអញ្ចឹងដើម្បីឲ្យបុណ្យគ្រប់តោះស្អីទៀតប្រិមត្តតោះតែមានការសេពគប់នឹងតែម្ដងចាការសេពគប់គឺអាចនាំឲ្យយើងទៅជាបុគ្គលដែលមានបុណ្យច្រើនពីព្រោះយើងសេពគប់បុគ្គលដែលគេនាំយើងចាចម្រើនកម្មដ្ឋានគេនាំយើងសិក្សាពធគេនាំយើងបដិបត្តិធម៌ទៅយើងវាទៅមុខតាមគេដែរអញ្ចឹងណាចាអញ្ចឹងខ្ញុំចង់ជំរាបប្រាប់ប្រិមត្តថាទុកសោកទាំងឡាយទាំងពួងវានឹងមិនអាចរសាយបានទេប្រសិនបើមិនលុះនៅក្នុងការចម្រើនកម្មដ្ឋានចាចាសសំណួរសួរថាបើសិនជារៀនធម៌ចាបើរៀនធម៌ក៏រៀនទៅរៀនធម៌នឹងក៏ជាទូបន់ដែរចាប៉ុន្តែរៀនធម៌ហើយបើសិនបើនៅតែការຕົកទៀតចាំនឹកឃើញពាក្យសម្ដីខ្ញុំប៉ុន្តែបើរៀនធម៌ហើយយើងស្ងប់សុខប៉ុណ្ណឹងណាចាយើងថាងយើងមិនបាច់មកចម្រើនកម្មដ្ឋានឲ្យខ្ញុំរៀនធម៌រាល់ថ្ងៃខ្ញុំបានសុខសប្បាយហើយចាអញ្ចឹងបន្តទៅទៀតចាបន្តទៅទៀតប៉ុន្តែចាំដល់ពេលដែលកិលេសណាមួយវាសាហាវចាព្រៃមិនត្រូវដឹងថាកិលេសវាមានលំដាប់របស់វាវិជ្ជាគុណយើងកាន់តែខ្លាំងអានោះវាចេញមុខកាន់តែខ្លាំងអញ្ចឹងណាចាអញ្ចឹងនៅពេលដែលយើងទប់ទល់មួយកិលេសយើងអត់បានណាពេលដែលវាឲ្យជាចាផលដែលយើងត្រូវជួបប្រទះនៅក្នុងជីវិតយើងហើយយើងលែងទទួលបានភាពជោគជ័យនៅក្នុងការអនុវត្តមេរៀនធម៌យើងអានឹងចាំព្រៃមិនគិតដល់ពាក្យសម្ដីរបស់ខ្ញុំនិយាយចាគឺការចម្រើនកម្មដ្ឋានដូច្នេះការចម្រើនកម្មដ្ឋានគឺមានប្រយោជន៍ច្រើនចាមិនមែនតែខ្ញុំនិយាយម្ដងទៀតខ្ញុំមិនមែននិយាយដើម្បីឲ្យយើងនឹងមានតិថិមានះថាត្រូវតែចម្រើនកម្មដ្ឋានមិនមែនអញ្ចឹងទៀតចាបើយើងថាយើងមិនបាច់ចម្រើនកម្មដ្ឋានទេយើងអាចពិនិត្យតាមទ្វារទាំង6នឹងគ្រប់ពេលហើយយើងសង្កត់បានយើងធ្វើអញ្ចឹងទៅចាប៉ុន្តែចាពេលណាដែលវាលេខបានចាំនឹកឃើញពាក្យសម្ដីដែលខ្ញុំនិយាយចាហើយមួយទៀតការចម្រើនកម្មដ្ឋានហ្នឹងធ្វើឲ្យយើងហ្នឹងខ្លាចនៅក្នុងការសូមបីតែធ្វើអំពើចាវាយទៅលើកូនចាវាយកូនបដៅកូនហ្នឹងយើងលែងហ៊ានធ្វើទៀតមិនមែនថាយើងឈប់បដៅកូនទេប៉ុន្តែយើងមិនបដៅកូនដោយអំពើហិង្សាដូចមុនណាចាចាតែយើងពីមុនយើងការពារនៅអុកតង្វើរបស់ខ្លួនឯងចាយើងការពារនៅទង្វើរបស់ខ្លួនឯងដែលថាជាកូនរបស់យើងអញ្ចឹងយើងបដៅយើងអីហ្នឹងទៅវាអត់មានកំហុសទេព្រោះយើងជាម្ដាយយើងមិនមែនបដៅចង់ឲ្យកូនចង់ទៅរស់ទេយើងបដៅចង់ឲ្យកូនឡើងឋានសួគ៌ប៉ុន្តែកម្មហ្នឹងវាមិនចេះគិតដូចយើងអញ្ចឹងឯងប្រហែលហ្នឹងទឹកខិតយើងទេចាអាហ្នឹងការយល់របស់យើងប៉ុន្តែកម្មហ្នឹងកាលណាយើងចេញទៅស្អីវាឲ្យមកអញ្ចឹងវិញចេញមកទៅតោស័កវាឲ្យផលជាការដុតខ្លួនឯងចាពេលណាយើងចេញបញ្ចេញទៅជាការជាប់ជាពាក់លោភៈចាឲ្យផលមកយើងវិញហ្នឹងគឺជាអីគេរស័ព្ទរសល់ចារវើសំទោត្រេកត្រអាចាជួបរឿងត្រេកត្រអាសបាយចិត្តចាប៉ុន្តែអាហ្នឹងកាលណាបើវាលែងបានដូចចិត្តក៏យើងនៅតែតែតែដូចតែគ្នាដដែលអញ្ចឹងចង់លោភៈក្តីចង់ចាតោសៈក្តីផលវាគឺស្រៀងដូចតែគ្នាទេគឺភាពក្តៅចាព្រោះលោភៈ
ពេលដែលវាបានដូចចិត្តវាអត់តន់ក្តៅប៉ុន្តែវានឹងក្តៅវាមិនមែនគួយតែរឿងល្អល្អកើតមករហូតទៅវាផ្លាស់ប្ដូរគណៈគ្នាចាអញ្ចឹងហើយបានលោភៈក្តីចារឿងដែលធ្វើឲ្យយើងសប្បាយចិត្តក្តីរឿងដែលធ្វើឲ្យយើងកើតទុក្ខក្តីផលរបស់វាគឺភាពក្តៅក្រហាយដូចតែគ្នាទេប៉ុន្តែបញ្ញាយើងអត់តន់មានយើងមើលអត់តន់ឃើញអាផលក្តៅនឹងជាតួដែលយើងសប្បាយចិត្តនឹងថាជាផលក្តៅហើយយើងមើលឃើញផលត្រជាក់ចាប៉ុន្តែប្រសិនបើបញ្ញាយើងដោះគឺយើងមើលឃើញថាអាផលដែលឲ្យយើងរីករាយនឹងក៏ជាតួក្តៅដែរក៏ជាភ្លើងដែរចាពីរនឹងក៏ភ្លើងដូចគ្នាប្រពុតលោកប្រាប់ថាលោករាគៈចារាគៈលោភៈនឹងចាហើយនឹងតោស័កហ្នឹងគឺសុទ្ធតែជាភ្លើងទាំងអស់តែដោយសារយើងមើលអត់ទាន់ឃើញចាអញ្ចឹងទីទៀតមើលឃើញហើយដល់ពេលមើលឃើញបញ្ញាកើតចាប់ដើមលែងជាប់ចាប់ពេកបញ្ញាដោះខាងតែខ្លាំងក្រេបនៅសេចក្តីសុខខ្លួនឯងចាគ្មានអ្នកណាមកឲ្យសុខយើងទេគឺមានតែខ្លួនឯងដែលក្រេបបលែងហ្នឹងដោយបញ្ញារបស់ខ្លួនឯងអញ្ចឹងដល់ពេលយើងឃើញថាអូអាកម្មហ្នឹងវាឲ្យផលយើងភ្លាមភ្លាមមកវាកម្មខ្លះយូរកម្មខ្លះឆាប់អញ្ចឹងណាយើងសំបីតែយើងធ្វើខុសចំពោះកូនយើងបដៅកូនយើងនៃការវាយហ្នឹងក៏យើងលែងហ៊ានធ្វើដែរចាហើយបើយើងធ្វើលោកក្រោយយើងដឹងខ្លួនភ្លឹបហ្មងចាដូចខ្ញុំមិនសឹងមិញភ្លាត់បន្តិចទៀតចាវាយវាយគូតចាប៉ុន្តែយើងចាប់ដើមដឹងភ្លឹបទៀតអូអានេះអត់បាននេះភ្លើងអញ្ចឹងប៉ុន្តែបើយើងអត់លុះនៅក្នុងកម្មដ្ឋានទេគឺយើងដូចថាវាយប៉ុណ្ណឹងស្អែកវាយលើក្នុងទៀតអញ្ចឹងអានោះអញ្ចឹងប្រិមត្តអានោះវានាំយើងទៅអញ្ចឹងបងខ្ញុំបញ្ជាក់ថាយើងចង់មិនចម្រើនកម្មដ្ឋានស្រេចតែយើងទេប៉ុន្តែពេលណាដែលយើងគ្រប់គ្រងខ្លួនឯងលែងបានសូមមកអង្គុយគិតចាមានតែការចម្រើនកម្មដ្ឋានមួយតែប៉ុណ្ណោះដែលអាចទី1ធ្វើឲ្យស្មៅនោះវារៀបចាបន្ទាប់មកទៀតយើងចូលទៅដល់ការដកឬគល់ស្មៅនោះតែម្ដងចាហើយចាជម្រាបសួរបងអូនចាវត្តមានចាជម្រាបសួរបងអូនចាកំស្រៀងចាស្រីខឹមចាអូនក៏ធ្វើបន់បានល្អដែរដែលបងប្តីមិនបង្ខំចាខ្ញុំកន្លែងហ្នឹងក៏ខ្ញុំចង់បញ្ជាក់ថាខ្ញុំចូលចិត្តទេអារឿងលើត្រែអីហ្នឹងខ្ញុំដឹងមិនខ្វល់មកទៀតខ្ញុំមកចូលចិត្តរឿងហ្នឹងហ្មងចាអឺប៉ុន្តែក៏ជាកុសលធម៌ដែរដែលខ្ញុំបានជួបប្តីខ្ញុំគាត់ជាជនជាតិបរទេសអំពិតគាត់បរទេសរៀងចូលចិត្តឡើងហ្នឹងប៉ុន្តែគាត់អត់ធ្វើបង្ខំខ្ញុំទេចាពេលខ្លះគាត់គាត់ចង់សុំទោសគាត់ថានេះដែរប៉ុន្តែក៏មិននេះដែរតែយើងអត់បាច់ខាតអត់ហ្នឹងគឺអត់ដដែលហ្នឹងចាអញ្ចឹងត្រង់ហ្នឹងមួយខ្ញុំមិនចូលចិត្តទេរឿងទាំងអស់ហ្នឹងចាលក់ដូរអីទាំងអស់ហ្នឹងប៉ុន្តែបើគេលក់ក៏ខ្ញុំអត់ទៅរិះគន់គេដែរណាចាព្រោះមិនមែនជាលក់ផលិតផលផឹកទៅឲ្យគេខូចចាចង់និយាយថាខូចកលៀនខូចថ្លើមហីទេចាអឺម្លោះហើយចាអញ្ចឹងសម្រាប់អ្នកដែលគាត់ឈឺរាងកាយហ្នឹងមិនបាច់បខំទេចាយើងអង្គុយ10នាទី20នាទីចាអង្គុយហ្នឹងអញ្ចឹងប្រហែលមិនដល់ពេលខ្លះមិនប្រកាសថាអង្គុយយូរបានយើងឃើញអាសភាវៈល្អិតហ្នឹងណាចាពេលខ្លះអង្គុយប៉ុកឃើញភ្លាមហ្មងអញ្ចឹងចាអាហ្នឹងហៅថាវាអនិច្ចាវាអត់ទៀងទាត់ណាចាប៉ុន្តែដើម្បីឃើញសភាវៈដែលវាល្អិតតិចតិចហ្នឹងណាចាមិនល្អិតមកបងខ្លាំងមែនទេណាមកមកខ្លាំងខ្ញុំក៏មិនទាន់ឃើញដែរចាខ្ញុំឃើញអាល្អិតកម្រិតដែលខ្ញុំអាចឃើញបានណាអឺតោះតែចិត្តយើងហ្នឹងវាអត់រវើរវាយចាបើយើងអង្គុយប៉ុកចាវាយភ្នែនប៉ុកចាប់ដើរភ្លឹបដាច់បណ្ដោយលែងឃើញហ្នឹងចារហូតដល់ដង្ហើមចេញដង្ហើមចូលសម្រួមវាឲ្យមកចិត្តនៅក្នុងចាគេហៅថាអារម្មណ៍តែមួយគឺដង្ហើមចាអាហ្នឹងពេលហ្នឹងយើងមានចាចិត្តសឹកមួយដោះដាលនេះគឺឯកកតាចិត្តសឹកចាឯកកតាឲ្យមិត្តពាក្យបន្លៃចាឯកកតាចិត្តសឹកអញ្ចឹងដល់ពេលយើងមានឯកកតាចិត្តសឹកនឹងដោះដាលចាសុំទោសបើខ្ញុំចានិយាយពាក្យបន្លៃរៀងខុសបន្តិចចាបើយើងមានចិត្តសឹកនឹងដោះដាលមកបានយូរយើងស្ងប់បានយូរហើយចុះពេលដែលយើងស្ងប់ហ្នឹងវាត្រូវតែអាចឃើញអីមួយអាចាអញ្ចឹងពេលខ្លះគាត់តែយើងដាក់ភ្នែនភ្លុកចាឃើញហ្មងអាឡត់ឡត់ហ្នឹងចាឃើញជុំកាឃើញនៅម្ដុំភ្នែកជុំកាឃើញនៅម្ដុំច្រមុះចាអញ្ចឹងវាព្រោះយើងផ្ចង់ដបងគេនៅលើផ្ទៃមុខយើងអត់តផ្ចង់ឡើយផ្សេងមកយើងបែរអារម្មណ៍ចាយើងផ្ចង់រស់ភាពយ៉ាងអត់អត់តែវាមិនទៀងហ្នឹងចាដែលវាកើតហើយវារលត់ក្នុងពេលតែមួយអញ្ចឹងវាមិនប្រកបថាឲ្យតែអង្គុយយូរបានឃើញទេជុំកាអង្គុយពុកឃើញផ្លែតហ្មងចា
អញ្ចឹងពេលដែលយើងឃើញហ្នឹងហើយដែលយើងលះការប្រកាន់ទៅលះការប្រកាន់ទៅព្រោះយើងឃើញថាវាមិនស្ថិតនៅក្រោមអំណាចយើងប្រិមិត្តវាប្រែប្រួលលះហ្នឹងពេកចាវាប្រែប្រួលការរលត់ការរលត់ធွာការរលត់តែប្រិមិត្តដែរលឺពាក្យថាធွာការរលត់ទេអាហ្នឹងយើងលឺតាមយើងរៀនតែអានេះយើងមកឃើញខ្លួនឯងចាហើយសួរថាឃើញហ្នឹងខុសហើយត្រូវឃើញហ្នឹងវាអត់ចេះខុសទេប៉ុន្តែបើឃើញឧទាហរណ៍ចេះអ្នកអង្គុយទៅឃើញថាសួរឃើញទេវតាឃើញអីហ្នឹងអាចមានចាមានទីបិទបោកអញ្ចឹងចាតែបើគេអ្នកឃើញមែនតើហ្នឹងគេដកមានដល់អីបានហ្នឹងបនគេខ្ពស់ហើយតែបើយើងទំសមាធិដបងៗលើស្រាប់តែឃើញអញ្ចឹងអីវាអាចនេះបិទបោកប៉ុន្តែបើសិនជាឃើញសភាវៈចានៅក្នុងកាយយើងហ្មងចាវាអត់យើចឹងនិយាយថាវាកម្រើកមិនគេហៅថាកាយកម្រើកប្រិមត្តចាពេលណាដែលចិត្តយើងចុះស្ងប់ដែរក្នុងភាសាបាលីលោកចាសំដៅថារមាប់កាយសំខាចាអញ្ចឹងឲ្យតែប្រិមត្តឃើញពាក្យនេះអញ្ចឹងនៅពេលដែលប្រិមត្តស្ដាប់ទៅអានបៃតងលោកសំដៅអំពីរមាប់កាយសំខាមានន័យថាម៉េចមានន័យថាពេលហ្នឹងគឺដង្ហើមយើងហ្នឹងវាចូលកម្រិតល្អិតហើយមុនដំបូងដង្ហើមយើងវារំវែងខ្លីវែងខ្លីហ្នឹងវាអត់ទាន់ស្ងប់ទេណាព្រោះភាពស្ងប់ហ្នឹងក៏យើងអាចពិនិត្យតាមដង្ហើមរបស់យើងដែរតែណាដង្ហើមហ្នឹងវាស្មូតចាសិនថាអត់ដឹងថាមានដង្ហើមហ្នឹងហៅថារំងាប់កាយសំខាយប៉ុន្តែក្នុងគណៈរំងាប់កាយសំខាអ្នកខ្លះភ្លេចខ្លួនឆែកមើលដង្ហើមចាស្មានថាខ្លួនឯងស្លាប់ភ័យបាត់បដោយដាក់សមាធិចេញពីសមាធិអ្នកខ្លះទៀតគេដល់ពេលគាត់បានឡើងហ្នឹងគាត់សប្បាយចិត្តអាហ្នឹងលោកភៈអប្រិមិត្តលោកភៈហ្នឹងក៏ជាភ្លើងដែរចាមានន័យថាម៉េចពេលដែលយើងបានវាយើងសប្បាយចិត្តដល់ពេលយើងបាត់វាយើងកើតទុកអញ្ចឹងភ្លើងដូចគ្នាទេយើងពេលដែលដល់លក្ខណៈរងាប់កាយសង្ខារហើយសប្បាយចិត្តចាអឺអញបានឃើញធោះហើយបានពណ៌ធោះហើយលេងស្រាប់អត់ប្រងពិនិត្យតទៅទៀតចានៅកន្លែងសប្បាយចិត្តកន្លែងហ្នឹងក៏ដាច់ដែរចាដាច់តែគេប្រិមិត្តដាច់តែគេមានន័យថាយើងចិត្តយើងវាអត់ឧបេក្ខាអញ្ចឹងយើងលោភៈវាស្អិតពេកចាព្រោះលោភៈកុំឲ្យតែវាវិវត្តទៅតំអាហារពេលយើងគ្រាន់តែដឹងថាលោភៈអាហ្នឹងអត់ទៅជាកំហុសទេប៉ុន្តែពេលដែលយើងស្អិតជាមួយលោភៈហ្នឹងវាវិវត្តពីការសោយអារម្មណ៍ជាសុខទៅតំអាហារហ្នឹងបានជាកំហុសចាអញ្ចឹងការយើងបដិបត្តិធម៌ហ្នឹងគឺដើម្បីឲ្យដឹងគណៈចិត្តហ្នឹងមកគណៈភ្លាមភ្លាមហ្នឹងជាស្អីចាដឹងភ្លាមផ្ដាច់ផ្លែដឹងភ្លាមផ្ដាច់ផ្លែចាអញ្ចឹងបានយើងពិសោធន៍ឃើញថាឧបេក្ខាមិនងាយកើតទេចាអូបេខាគឺតិចមែនតើចាតិចខ្លាំងមែនតើប៉ុន្តែនៅពេលដែលយើងរមាប់កាយសង្ខារទាំងហើមយើងគេហៅចេះប្រិមត្តនៅក្នុងការបដិបត្តិធម៌គឺគេមានកម្រិតពីថ្នាក់ក្រោតក្រៀតថ្នាក់ក្រោតក្រៀតហ្នឹងគឺថ្នាក់ដែលយើងងាយដឹងចាទាំងហើមវែងក៏យើងដឹងទាំងហើមខ្លីក៏យើងដឹងទាំងហើមញយអីក៏យើងដឹងប៉ុន្តែដល់ពេលវាថ្នាក់ល្អិតទាំងហើមហ្នឹងវាឆ្មាល់វាស្មូតចាវាស្មូតខ្លាំងមែនតើអានឹងហៅថារមាប់កាយសង្ខារអញ្ចឹងពេលដល់ខណៈរមាប់កាយសង្ខារហ្នឹងយើងស្ងប់ហ្នឹងប្រិយមិត្តចាទាំងហើមហ្នឹងវាទៅស្មូតខ្លាំងមែនតើចិត្តហ្នឹងស្ងប់ល្អហើយដូច្នេះយើងកុំភ័យយើងកុំអយើងទៅមុខទៀតចាយើងចាក់ទម្លុះទៅមុខទៀតយើងនឹងឃើញនៅកន្លែងផ្ទៃមុខយើងដំបងយើងមើលម្ដុំមុខយើងសិនចាយើងចាប់ដើមកុំអោយយើងបែកអារម្មណ៍មើលមកតួខ្លួនចាយើងមើលត្រឹមម្ដុំមុខចាឥឡូវប្រិយមិត្តចង់មើលត្រឹមម្ដុំណាយើងមើលត្រឹមម្ដុំសៀតផ្កាកន្លែងនេះចាយើងចាប់ពីនឹងមុនគេយើងព្យាយាមមើលថាតើវាមានស្អីដែលនៅក្នុងនឹងអត់ចាវាមានបញ្ហាអីនៅក្នុងនឹងអត់ចាហើយដល់ពេលឋានៈខ្លះអាភាពញាប់ញ័រណាប្រិយមិត្តចាគេហៅថាអាភាពលត់លត់ហ្នឹងវាដុះមកភ្លាមភ្លាមហ្មងចាវាកើតមកភ្លាមហើយយើងដឹងថាវាលត់នៅម្ដងនេះនៅម្ដងហ្នឹងចាកើតលត់កើតលត់ចាអត់ល្អិតខ្លាំងមែនតើហើយវាមិនមែនចាំបាច់ថាយើងត្រូវអង្គុយយូរឲ្យពេកខ្លះដាក់ចង់និយាយថាចេះគាត់ដាក់ផ្នែកភ្លឹបឃើញនឹងផ្លែមកពួកយើងស្ងប់ទៅភ្លាមហ្មងចាពេលខ្លះខ្ញុំទៅ20នាទីហើយខ្ញុំឧទាហរណ៍ព្រោះយើងមើលអត់បានមើលមកហើយប្រហែលមិនយើងបាត់ផ្នែកហើយពេលខ្ញុំសន្មតថាប្រហែលជា10នាទីជាង20នាទីប
បានចិត្តនឹងវាចោះខ្លាហើយបានចាប់ដើមឃើញអាល្អិតអត់ចាហើយថ្ងៃខ្លះអត់ងាយឃើញឯងអង្គុយយូរអត់ងាយឃើញឯងអញ្ចឹងមិនប្រកាសថាតើតើយើងអង្គុយយូរបានយើងឃើញកម្រិតអល្អិតទេវាមិនវាអាស្រ័យលើធម្មជាតិធម្មជាតិតែធ្វើការទាំងអស់ដូច្នេះហើយបើយើងឈឺជើងឈឺអីអញ្ចឹងយើងអាចអង្គុយ10នាទី20នាទីតាមកម្រិតអត់ធ្ងន់ដែលយើងអាចធ្វើបានចាខន្តីដែលយើងអាចធ្វើបានអញ្ចឹងណាប្រិយមិត្តចាហើយយើងកំពស់បងចាគ្រាន់តែថាបើយើងពិបាកខ្លាំងណាចាយើងពិបាកខ្លាំងសូម្បីតែ2នាទី3នាទីក៏អត់កើតទេអានឹងយើងអេរយាបត់ផ្សេងម្ដងយើងមិនអាចធ្វើអេរយាបត់អង្គុយបានយើងអាចធ្វើអេរយាបត់ដើរមានន័យថាយើងអាចពិនិត្យដង្ហើមយើងចាដង្ហើមចេញក៏ដឹងដង្ហើមចូលក៏ដឹងហើយរហូតដល់ដង្ហើមនឹងវាល្អិតខ្លាំងក៏យើងអាចដឹងដែរអានឹងឧទាហរណ៍អេរយាបត់ដែលយើងចាឈោឧទាហរណ៍ឈោធ្វើកិច្ចការងារចាយើងធ្វើការងារផ្ទះអីក៏ដោយចុះចាប៉ុន្តែសតិយើងគឺនៅមួយដង្ហើមដើម្បីកុំឲ្យអាចិតនឹងវាទៅគិតអីប្រេតាច្រើនពេកចាហើយដល់ពេលអញ្ចឹងទៅយើងដកតាអេរយាបត់អង្គុយមួយចេញយើងនៅមានអេរយាបត់ផ្សេងផ្សេងទៀតដែរហ្នឹងខណៈដែលយើងឈឺប្រិមត្តខ្ញុំចង់និយាយថាយើងឈឺចាប់លើកាយយើងឈឺចាប់លើរាងកាយយើងដែលយើងពិបាកនៅក្នុងការអង្គុយចាហើយអត់មានសម្ពាធទេចាថ្ងៃណាឧទាហរណ៍ខ្ញុំអញ្ចឹងឥឡូវនឹងផ្ទះខ្ញុំខូចអាម៉ាស៊ីនកម្ដៅចាដល់អញ្ចឹងទៅតិចពេកក៏កើតដែរដក4ប្រិមត្តដក4អង្សាតើអត់មានម៉ាស៊ីនកម្ដៅក្បែរហ្នឹងហើយអាម៉ាស៊ីនកម្ដៅនេះអានេះអានតាក្បែរជើងវាប្រិមត្តវាលឺសូរខ្លាំងអញ្ចឹងបើយើងដាក់ក្នុងបន្ទប់យើងសមាធិយើងសមាធិមិនកើតបើអានោះវាលាន់លឺរអញ្ចឹងចាព្រោះសមាធិត្រូវការកន្លែងស្ងាត់ចាបានយើងអាចឃើញសភាវៈចាពីព្រោះយើងសមាធិហ្នឹងគឺដូចយើងអង្គុយរៀនអញ្ចឹងប៉ុន្តែយើងរៀនតាមញៀនចាយើងរៀនតាមញៀនណាចាអឺព្រោះយើងចង់ដឹងមកអ្វីយើងរៀនហ្នឹងវាមកជាការពិតដូចយើងរៀននៅក្នុងសភៅអត់យើងចង់ដឹងអញ្ចឹងចាយើងចង់ដឹងថាលោកសំដែងថាអាចិតហ្នឹងវាបដូរផ្លាស់លឿនណាអញ្ចឹងណាប៉ុន្តែយើងចង់ពិសោធន៍ឃើញថាចិត្តវាបដូររបៀបមិនថាលឿនចាយើងដឹងហ្នឹងបើលោកមានទេរៈនៃការថាចិត្តហ្នឹងវាកើតកំណត់កើតលោកលះអាហ្នឹងពេលយើងអង្គុយយើងឃើញចាអូចិត្តហ្នឹងថាឆ្មាញ់ហ្មងប្រិយមិត្តរលកចារលកសញ្ញាការកំណត់កើតលត់ហ្នឹងចាគេហៅថាសឹងថាយើងចាប់វាអត់តន់វាលឿនពេកចាឆ្មាញ់ខ្លាំងមែនតើចាអញ្ចឹងណាអញ្ចឹងហើយបានថាយើងត្រូវការរៀនមួយទៀតគឺរៀនដោយញៀនចាបើយើងអត់រៀនកន្លែងហ្នឹងទេយើងនៅតែមិនទាន់ដល់ថ្នាក់ពិសោធន៍ទេចាប៉ុន្តែពិសោធន៍វាមានច្រើនថ្នាក់ដែរយើងពិសោធន៍ដែលខ្ញុំនិយាយនេះគឺពិសោធន៍ថ្នាក់ទីជម្រៅហ៎ចាប៉ុន្តែបើយើងរៀនថ្នាក់ប៉ុណ្ណាយើងពិសោធន៍ត្រឹមហ្នឹងសិនឧទាហរណ៍យើងរៀនអំពីថ្នាក់ទៀតអញ្ចឹងយើងឲ្យទៀតហ្នឹងជាការពិសោធន៍ចាយើងរៀនថ្នាក់សិលយើងរក្សាសិលនេះគឺជាការពិសោធន៍នៅអ្វីដែលយើងរៀនតាមទ្រឹស្ដីដូចឧទាហរណ៍យើងរៀនតាមទ្រឹស្ដីចានិយាយអំពីសិល5ត្រូវមានអីខ្លះចាអញ្ចឹងចំណុចទាំង5ហ្នឹងសិក្ខាបទ5ហ្នឹងយើងធ្វើតាមទាំងអស់ហ្នឹងមានថាយើងនៅក្នុងថ្នាក់ពិសោធន៍លើកណាក់សិលហើយយើងចាំមើលជីវិតយើងមានផ្លាស់ប្ដូរយ៉ាងម៉េចខ្លះនៅពេលដែលយើងព្យាយាមរក្សាសិលចាអ្នកព្យាយាមរក្សាសិលបើថាមិនទាន់ចេះអីដល់សមាធិវិបស្សនាត្រឹមតែទៀនសិលឲ្យតែបានល្អក៏ជីវិតជួបសោកច្រើនដែរចាព្រោះសិលហ្នឹងគឺជាបទមហាសាចាសិលហ្នឹងប៉ុន្តែនៅក្រោមសមាធិឯងប៉ុន្តែថាយើងមិនអាចឧទាហរណ៍អ្នកខ្លះគាត់ខ្ញុំនិយាយចឹងគាត់ឈឺជើងឈឺអីគាត់មិនអាចទៅអង្គុយបានអញ្ចឹងគាត់ត្រូវផ្ចង់លើសិលហ្នឹងឲ្យបានពេញលេញចារក្សាសិលហ្នឹងឲ្យបានពេញលេញត្រឹមតែកម្រិតសិលហ្នឹងក៏ជីវិតយើងជួបភាពល្អប្រសើរហើយគ្មានអស់លុយមួយរៀលចាគ្មានអស់លុយមួយរៀលទេចាអរប្រិយមិត្តទៅរកគ្រូហំសុយប្រិយមិត្តត្រូវអស់លុយឲ្យគេចាមិនចេះមិនតិចទេណាចាមិនតិចទេណាលុយចាឲ្យគេច្រើនច្រើនណាប៉ុន្តែយើងរៀនមេរៀនព្រះគឺអត់មានអស់លុយទេប្រិយមិត្តគឺរៀនត្រឹមថ្នាក់សិលឲ្យធ្វើឲ្យបានចាធ្វើឲ្យបានណាប្រិយមិត្តនឹងជួបសពច្រើនណាចាមនុស្សមានសិលគឺមនុស្សមាននេះគឺមនុស្សមានគុណធម៌ខ្ពស់ចាមនុស្សមានសិលហើយកាលណាសិលយើងបរិសុទ្ធហើយសមាធិនិយាយពីងាយព្រោះហេតុអីថាសំរួមអាភ្នែកច្រមុះដាក់អីហ្នឹងចាកាយចិត្តហ្នឹងវាមានច្រើនណាស់វាមានដូចថាចង់និយាយថាចេះ
មនុស្សមានសើគឺធ្វើអីក៏ដោយគឺខ្លាចខ្លាចមានបាបមានទោសហ่ะអញ្ចឹងអត់ហ៊ានប៉ះពាល់លើអីទាំងអស់ចាគឺប្រយ័ត្នប្រយែងច្រើនចាប្រយ័ត្នប្រយែងច្រើនដល់ពេលអញ្ចឹងពេលដែលគាត់ទៅអង្គុយចម្រើនសមាធិវាឆាប់ស្ងប់ចាវាឆាប់ស្ងប់ចាអញ្ចឹងឥឡូវយើងថាយើងមិនទាន់អង្គុយបានទេយើងធ្វើម៉េចពង្រឹងសើយើងឲ្យបានល្អចាហើយកុំថាសើនឹងស្រួលប្រហែលមកថាសើនឹងមិនងាយចាបាច់ជុំការដាច់ត្រឹកបាច់ងាយយើងអត់ដឹងខ្លួនចាហើយសើដែលពិបាកធ្វើបំផុតសម្រាប់ខ្ញុំគិតថានឹងពាក្យសម្ដីចាមើលគាត់ថាខ្ញុំនិយាយមិញខ្ញុំនិយាយរឿងបាច់សើតិចចារឿងមានបញ្ហាគេហៅថាអឹមមិនទាន់ជាការដាច់សើទេប៉ុន្តែអានឹងចេះដូចយើងនិយាយថាកម្មបត់ប្រហែលមកចាឧទាហរណ៍កម្មបត់កណាបើសិនយើងរក្សាកម្មបត់នឹងឲ្យបានស្អាតសើនឹងបរិសុទ្ធចាប៉ុន្តែកន្លែងខ្លះកម្មបត់ដាច់តែសិលអត់ទាន់ដាច់ទេដូចទីហោះចេះអឹមពេលដែលយើងឃើញគេសម្លាប់សត្វហើយយើងថាអូយបានថ្ងៃនេះបានរបស់ឆ្ងាញ់ហើយចាហើយយើងបើអ្នកសម្លាប់ទេកន្លែងហ្នឹងកម្មបត់យើងដាច់ហើយចាបើសិនគិតអំពីទោសហ่ะចាទោសបាបអកុសលកម្មយើងធ្វើបាត់ហើយចាអកុសលកម្មយើងមានហើយព្រោះយើងនឹងឲ្យឧបមាថាយើងឲ្យផលយើងអាចឈឺចាប់លើកាយយើងកន្លែងណាមួយដូចទីហោក្នុងកំណត់ព្រះសម្មាសម្ពុទ្ធជាប្រពោធិសត្វលោកសប្បាយចិត្តនៅពេលដែលមានការនិសាទអីបានអញ្ចឹងប្រិមត្តហើយធ្វើឲ្យលោកមានការពៀតឡើងក្បាលនេះស្ដាប់លោកចាស់សំអសសាជាសម្ដែងណាអញ្ចឹងកន្លែងហ្នឹងគឺអត់មានបាច់សិលទេប៉ុន្តែបាច់កម្មបត់ចាប៉ុន្តែប្រសិនបើយើងរក្សាកម្មបត់យើងឲ្យស្អាតគឺសិលនឹងគាត់ទៅស្អាតចាអញ្ចឹងកន្លែងហ្នឹងបើយើងមានឱកាសយើងទៅរៀនពីកម្មបត់ទៀតប៉ុន្តែបើយើងអត់មានឱកាសទេយើងរក្សាសិលឲ្យល្មមស្អាតព្រមតើយើងសមាធិបានណានោះពេលហ្នឹងអាសមាធិនឹងជួយឲ្យសិលហ្នឹងពេញហ្មងចាហេតុអីបានអញ្ចឹងពីព្រោះពីរហ្នឹងជួយគ្នាទៅវិញទៅមកចាឧទាហរណ៍ពេលដែលយើងអង្គុយសមាធិទៅយើងអត់ស្ងប់យើងអត់សនុកចិត្តយើងមានការឈឺចាប់លើកាយយើងដឹងពឹកអូពេលថ្ងៃធ្វើខុសឡើយនេះឃើញទេចាអញ្ចឹងស្អែកឡើងចាប់ដើមបង្រួមវិញចាប់ដើមសង្រួមសិលហ្នឹងឲ្យល្អវិញឃើញទេវាអត់ការពារកលេសខ្លួនឯងចាអញ្ចឹងដល់ពេលសិលល្អទៅអង្គុយម្ដងទៀតចាប់ដើមស្អាតទៀតណាចាហើយព្យាយាមធម្មតាប្រិមិត្តឧទាហរណ៍ពេលយើងរៀនណាពេលយើងរៀនកាន់តែឡើងថ្នាក់ទៅយើងអត់ចង់ថយថ្នាក់ទេយើងអត់ចង់ផឹងខែកបានប៉ុណ្្នឹងហើយថយក្រោយវិញយើងអត់ចង់អញ្ចឹងយើងចង់ទៅមុខរហូតអញ្ចឹងយើងចាប់ផ្ដើមប្រយ័ត្នរត់តែច្រើនចាយើងចាប់ផ្ដើមព្យាយាមសិក្សារត់តែច្រើននឹងចាប់ផ្ដើមប្រយ័ត្នប្រយែងរត់តែខ្ពស់ចាអញ្ចឹងឯងហ្នឹងឯងដែលហៅថាសិលរក្សាសមាធិសមាធិរក្សាមកសិលអញ្ចឹងប្រិមត្តចាអញ្ចឹងខ្ញុំចង់ជាប្រិមត្តថាបើសិនជាយើងអង្គុយអត់បានទេដោយសារយើងឈឺរាងកាយយើងធ្វើយ៉ាងម៉េចចង់លើសិលឲ្យបានល្អហើយជីវិតយើងនឹងជួបរឿងប្រសើរច្រើនសឹងតែថាมันอาจស្មានបានចាថាហេតុអីបានយើងជួបរឿងល្អល្អអញ្ចឹងចាគឺចេញអំពីកម្មរបស់យើងចាគឺចេញអំពីសិលរបស់ឫសដែលយើងព្យាយាមបំពេញចាហើយអ្នកណាថាអីថាទៅចាអ្នកខ្លះគេថាអញ្ចឹងល្ងងមនុស្សនេះនិយាយត្រង់ណាចាតែតាមពិតអ្នកថាយើងនឹងមានទោសចាពីព្រោះយើងជាអ្នកដែលខំផ្ចង់ចាផ្ចង់វាចាយើងមិនឲ្យមានពាក្យកុហកទេចាអញ្ចឹងណាអញ្ចឹងបើក្នុងទឹកថែរបស់មនុស្សគេថាមនុស្សត្រង់គឺមនុស្សល្ងងចាប៉ុន្តែក្នុងទឹកធម្មជាតិវាអត់មានបែងចែកចឹងឯងកាលណាយើងកុហកទៅបើយើងឆ្លាតដល់ទៅទៅនរោចដែរណាពួកតោះនៃការកុហកហ្នឹងគឺឲ្យធ្លាក់នរោចបើផុតពីនរោចមកវិញគឺត្រូវពាកគេមួយប្រកាច់ចាត្រូវបានគេមួយប្រកាច់ត្រូវបានគេថាឲ្យត្រូវបានគេថាកុហកវិញអញ្ចឹងណាចាឬមួយក៏លឺសំឡេងតែខ្លួនឯងមិនចង់លឺចាហ្នឹងវាចេញមកពីមាត់ដែលយើងនិយាយទាំងអស់ចាអញ្ចឹងណាអញ្ចឹងដល់ពេលយើងដឹងផលឡើយហ្នឹងសួរអ្នកណាជាអ្នកល្ងងពិតប្រកបចាអ្នកថាឲ្យយើងឬក៏ខ្លួនយើងចាគឺយើងមិនមែនជាអ្នកល្ងងទេយើងដឹងថាយើងអត់ចង់បានទេអាផលដែលគេមួយប្រកាសយើងអត់ចង់បានទេអាផលដែលគេថាឲ្យយើងឲ្យសម្លេងឬសម្លេងមិនល្អយើងអត់ចង់បានអញ្ចឹងយើងត្រូវសម្រួមសម្ដីយើងឲ្យត្រឹមឲ្យត្រូវហ្មងចាហើយអ្នកណាគេថាអីថាទៅយើងបានបន់ចាថាទៅយើងបានបន់ហើយចាយើងយកបន់ចា
ចឹងបានថាត្រឹមតែត្រឹមតែសើហ្នឹងក៏អស្ចារ្យដែរបើយើងអង្គុយឲ្យបានយូរចាំផ្លាស់ប្ដូរលឿនដូចចិត្តពិតមែនចឹងហើយទៅព្រះអង្គឲ្យយើងជោគជ័យចិត្តខ្លួនឯងចាបើផ្លាស់ប្ដូរខ្លួនឯងម្ដងអាក្រក់ពេលខ្លះប្រកាន់ពេលខ្លះក៏លះប្រកាន់បានគឺថិតទៅចិត្តចាហ្នឹងហើយចិត្តហ្នឹងគឺអញ្ចឹងឯងចិត្តហ្នឹងងាយគ្រប់គ្រងហ្នឹងប្រិមត្តចិត្តពិបាកទូនមានហ្នឹងណាហើយអ្វីដែលអាចគ្រប់គ្រងចិត្តបានគឺសមាធិចាសមាធិហ្នឹងគឺអាចឲ្យយើងគ្រប់គ្រងចិត្តយើងបានចាសសួរថាយានៈពីធំស្គាល់ពីចិត្តចាហ្នឹងបើយើងយានៈពីធំទៅយើងគ្រប់គ្រងចិត្តយើងបានយើងរៀនទៅចាខ្ញុំមានទៅទោះខំអីប៉ុន្តែបើក្នុងអង្គធម៌នៅក្នុងបេដកគឺលោកព្រះលោកប្រាប់ចាសមាធិគឺដើម្បីអប់រំចិត្តអាហ្នឹងព្រះលោកប្រាប់ចឹងណាចាអញ្ចឹងយើងធ្វើតាមព្រះដូច្នេះបើសិនយើងគិតហ្នឹងយើងបើព្រោះអភិធម៌រៀនទៅស្គាល់អំពីចិត្តអញ្ចឹងកណ្ដាលយើងស្គាល់អំពីចិត្តយើងមិនបន្ទុះតបទេព្រោះយើងដឹងថានេះអញ្ចឹងនេះចុះប៉ុន្តែវាប្រិញ្ញមិនពេលខ្លះវាមិនមែនចេះតែយើងអាចធ្វើបានណាអាពេលចិត្តយើងវាស្ងប់ហ្នឹងយើងចេះថាធ្វើបានហើយព្រោះពេលហ្នឹងវាមិនទាន់ជោគណាដល់ពេលជោគវាផ្សេងចាអញ្ចឹងយើងរៀនអវិធមក៏រៀនទៅចាឲ្យតែយើងធ្វើបានខ្ញុំគាត់ធំចាប៉ុន្តែសម្រាប់ខ្ញុំរៀនហើយវាធ្វើអត់ទាន់បានហើយក៏រៀនមិនទាន់បានច្រើនដែរគេលោថាមកយើងរៀនតិចពេកចាតែគេអ្នករៀនបានច្រើនគេធ្វើបានហ្នឹងរឿងល្អរបស់គេចាហើយខ្ញុំធ្លាប់ស្ដាប់អ្នកធ្វើបានមែនអញ្ចឹងតែអ្នកខ្លះគាត់ធ្វើបានដោយសារតែគាត់រៀនហើយគាត់កើតបឋមវិបស្សនាមានន័យថាគាត់អាចចាបំលែងរូបធម៌នាមធម៌នៅតាមអវ័យដែលគាត់ឃើញអវ័យដែលគាត់ឮហ្នឹងចាតាមទ្វារទាំង6ហ្នឹងគាត់បំលែងទៅភ្លាមមកថាវាត្រឹមតែជាសម្លេងត្រឹមតែជារូបអាហ្នឹងបំបែកទៅជារូបធម៌នាមធម៌ប៉ុន្តែតាមពិតបើយើងអាចបែកដកកន្លែងហ្នឹងគឺអ្នកដែលអាចបំបែកចឹងបានមានតែអ្នកសម្រាប់ធម៌ជាន់ខ្ពស់មានន័យថាបើសមាធិវិញគេអស់ឈានហើយឈានអ្វីហើយខ្ញុំស្ដាប់ការទេសនាធម៌របស់លោកគ្រូហ្គើនកាមានព្រាមម្នាក់ចាគាត់សម្រាប់ឈានទី8ហើយអញ្ចឹងកន្លែងហ្នឹងប្រពុតឲ្យធម៌ហ្នឹងប្រពុតឲ្យធម៌កន្លែងហាងឃើញត្រឹមតែឃើញហ្នឹងចាមើលត្រឹមតែមើលឬត្រឹមតែលឺហ្នឹងឯងចាប៉ុន្តែសម្រាប់យើងជាប្រតិជននេះវាមិនអាចឃើញឲ្យត្រឹមតែឃើញទេវាទៅជាការកំណត់សម្គាល់ថាឃើញរូបម្ចេះពិចារណាទៅឃើញថាពេញចិត្តពិចារណាទៅឃើញថាមិនពេញចិត្តចាបើអ្នកដែលគេសម្រាប់ធោះជន់ខ្ពស់ដល់ឈានទី8ហ្នឹងអាហ្នឹងវាអបមែនចាអញ្ចឹងបើសិនជាយើងអាចធ្វើអញ្ចឹងបានគឺធ្វើទៅចាមានអីប៉ុន្តែបើយើងធ្វើមិនទាន់បានទេចាំតែឃើញសមាធិចាប៉ុន្តែបើយើងចង់សមាធិបដាក៏អាចដែរអាហ្នឹងស្រាប់ជឿយើងឯងចាអត់មានអ្នកណាបង្ខំយើងទេចាបងខានឡាយចាខ្ញុំខានឡាយយូរដែរប្រិមត្តព្រោះឥឡូវខ្ញុំច្រើនឡាយពេកដើរលេងព្រោះយើងអាសាដើរលេងខាងក្រៅអញ្ចឹងប្រិមត្តថ្ងៃណាមួយខ្ញុំនិយាយច្រើនហើយនិយាយច្រើនពេកខ្លាចប្រិមត្តនឹងធុញចានិយាយដែរសមាធិលឺដល់សមាធិវិបស្សនាសមាធិវិបស្សនាគេហៅថាវាទៅជាឆេញច្រាំដែរប្រិមត្តខ្ញុំបានឃើញបើពន្លឺជីវិតខ្ញុំថាវាអស្ចារ្យអញ្ចឹងណាខ្ញុំទៅតែចម្រើនកម្មដ្ឋានផ្នែកបិទហ្នឹងទៅតែចុងខែ12នេះទេថ្ងៃ20ជាងខែ12នេះហើយខ្ញុំឃើញអ្វីវាផ្លាស់ប្ដូរច្រើនប៉ុន្តែក៏ជួបរឿងទុកវានៅតែមានគ្រាន់តែយើងអាចរំសាយកំហឹងលះហាស់ជាងមុនទៀតហើយអ្វីដែលយើងចង់បានវាមកចង់និយាយថាចេះប្រតិជនយើងវាមិនទាន់អស់ទេអាការចង់ដូចទីហោះខ្ញុំនិយាយថាខ្ញុំ
ខ្ញុំត្រូវការរលុយប៉ុន្តែខ្ញុំរកលុយដោយសេចក្តីចាទៀងត្រង់ដោយសុចរិតនិងចំណេះដឹងរបស់ខ្ញុំខ្ញុំនៅតែចង់រលុយអញ្ចឹងបើខ្ញុំមិនមានលុយទេតើតើខ្ញុំអាចឧបត្ថម្ភឪពុកម្ដាយខ្ញុំតាមណាខ្ញុំមិនអាចទៅសុំលុយប្តីខ្ញុំឧបត្ថម្ភឪពុកម្ដាយខ្ញុំទេទោះបើថាឪពុកម្ដាយខ្ញុំលោកមានជីវភាពប្រសើរប៉ុន្តែក្នុងនាមជាកូនដែលគាត់ឧបត្ថម្ភយើងតាំងពីតូចក្រូចឆ្មាឲ្យគាត់ឲ្យខ្ញុំរៀនណាប្រិមត្តឪពុកម្ដាយខ្ញុំរៀនអីក៏បានតែពេលខ្ញុំនៅក្មេងចាអញ្ចឹងខ្ញុំគិតថានឹងគឺទ្រព្យមហាសាលណាដូច្នេះហើយខ្ញុំត្រូវតែរកបច្ចេកទេសដើម្បីរកលុយចាជូនជាការដឹងគុណទៅដល់គាត់វិញអញ្ចឹងណាអញ្ចឹងទៅកន្លែងហ្នឹងខ្ញុំមិនអាចលះទាំងអស់ដោយតែខាងព្រះសង្ឃលោកបោះដើម្បីថាលោកចេញចាក់ទុកណាលោកបនលោកគ្រប់ឲ្យលោកបោះបានតែយើងមិនអាចទៅបោះអីទេចាដោយសារយើងជាប់ទៅពាក់វគ្គវិញច្រើនណាអញ្ចឹងទៅយើងរស់នៅជាសុខក្នុងជីវិតអញ្ចឹងចាម្ល៉េះហើយខ្ញុំឃើញផលនៃការរក្សាសិលផលនៃការព្យាយាមរក្សាសិលនិងចម្រើនសមាធិវិបស្សនាហ្នឹងវាឲ្យផលយើងលឿនចាបានខ្ញុំចេះតែនិយាយរឿងនឹងវាដដែលចាប៉ុន្តែកាលណាយើងនិយាយរាល់ថ្ងៃពេកទៅវាទៅជារឿងធុញអញ្ចឹងទៅខ្ញុំក៏ទៅឡាយខេផ្សេងខ្លួនទៅចាហើយម្យ៉ាងវិញទៀតខ្ញុំឃើញអ្នកមានទុកសោកខ្ញុំចង់ជួយពួកគាត់ណាចាខ្ញុំឃើញថាខ្លួនយើងក៏មានទុកដែរចាអញ្ចឹងពេលដែលយើងដឹកផ្លូវព្រះដែលលោកប្រាប់កន្លែងហ្នឹងចាធ្វើទៀនរក្សាសិលចម្រើនភាវនាភាវនាមានន័យថាការអប់រំចិត្តចាអញ្ចឹងកណ្ដាការអប់រំចិត្តគឺវាទៅដល់សមាធិនិងវិបស្សនាប៉ុន្តែកម្រិតរបស់យើងហ្នឹងវាមិនខ្ពស់ខ្លាំងដូចកម្រិតព្រះសង្ឃទេចាកម្រិតព្រះសង្ឃគឺសមាធិតឹងរឹងមានន័យថាមួយថ្ងៃសមាធិជាង10ម៉ោងចាប៉ុន្តែយើងបានតែ1ម៉ោងហ្នឹងក៏ល្អដែរចាមួយថ្ងៃឬក៏បាន2ម៉ោងក៏ល្អដែរតែព្រះសង្ឃ14ម៉ោងអីប្រហែល14ម៉ោងសម្រាប់ព្រះសង្ឃចាគឺលោកសង្ឃតិចចាអញ្ចឹងទៅលោកក្នុងកម្រិតមួយគឺសិលចាសិលតែម្ដងចាសិលហើយសមាធិនិងវិបស្សនាប៉ុន្តែយើងជាអ្នកថែទាំផ្ទះយើងមិនមែនអ្នកបួសនេះគឺកម្រិតយើងគឺទៀនទៅមុនចាទៀនហើយបានសិលហើយបានទៅភាវនាការអប់រំចិត្តអញ្ចឹងខ្ញុំបានអានបេដកពីបងស្រីដែលគាត់នៅស្វីសនេះប្រិមត្តអស្ចារ្យមែនតើគាត់ប្រាប់ខ្ញុំគាត់ថាចាគាត់ថាអស្ចារ្យរឿងមួយក្នុងជីវិតគាត់ណាចាដែលគាត់បានអានបិដករឿងចំកន្លែងរិហូចាប់ចារិហូចាប់ចាំរិហូព្រំលេបចាំណាគាត់អានចំកន្លែងហ្នឹងហើយចាំចាទេវបុត្រហ្នឹងលោកបានដឹងគុណព្រះសម្មាសម្ពុទ្ធលោករលឹកគុណព្រះសម្មាសម្ពុទ្ធចាហើយលោកថ្វាយសត្វគេហៅថ្វាយខ្លួននៅក្នុងត្រៃសរណគមថ្វាយខ្លួននៅក្នុងតែគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃតែមួយប៉ុណ្ណោះហើយដល់ពេលលោកមានទុក្ខទោសលោកនឹកឃើញព្រះសម្មាសម្ពុទ្ធចានិមិត្តបង្ហាញនៅមុខរាហូតែម្ដងហើយប្រាប់រាហូឲ្យលែងព្រះចាលែងចាំងទេវបុត្រចាហើយកន្លែងហ្នឹងប្រិមត្តពេលហ្នឹងគាត់ឈឺដល់ពេលគាត់ឈឺខ្លាំងមែនតើណាគាត់ថាដង្ហើមចង្រិតផ្ទេតៗហើយព្រោះគាត់ឈឺសួតទៅពេលហ្នឹងគាត់មិនអ្នកឈឺសួតទេប៉ុន្តែគាត់ទៅឥណ្ឌាទៅជែកដល់ពេលមកវិញគាត់មានជំងឺក្នុងខ្លួនគាត់មួយធ្ងន់ដែរប៉ុន្តែពេលមកប៉ះគាត់ដល់សួតហើយដល់ពេលគាត់ចាប់ផ្ដើមចុះពីលើក្រែគាត់វាចុះហើយគាត់ក្នុងបន្ទប់គាត់ហ្នឹងមានរូបសំណាកព្រះសម្មាសម្ពុទ្ធដល់ពេលហ្នឹងគាត់ប្រាប់ខ្ញុំថាអញ្ចឹងគាត់ចាប់ផ្ដើមថ្វាយខ្លួននៅក្នុងត្រៃសរណគមគាត់ក៏ថ្វាយខ្លួនយូរហើយប៉ុន្តែពេលហ្នឹងគាត់និយាយមកព្រះភ័ក្រព្រះពុទ្ធតែម្ដងថាខ្ញុំព្រះករុណាសូមថ្វាយខ្លួននៅក្នុងតែគុណព្រះសម្មាសម្ពុទ្ធតែមួយអង្គតែប៉ុណ្ណោះគុណព្រះធម៌ព្រះសង្ឃអញ្ចឹងអញ្ចឹងអ្នកណាដែលចង់មកយកជីវិតខ្ញុំសូមយកពីព្រះពុទ្ធព្រមទេគាត់បានអធិដ្ឋានបុណ្យគាត់អញ្ចឹងណាសួរថាកន្លែងហ្នឹងគឺជាការសុំបន់ព្រះឲ្យព្រះជួយឬយ៉ាងម៉េចកន្លែងហ្នឹងយើងយកមកគិតទាំងអស់គ្នាហើយនៅពេលដែលគាត់អធិដ្ឋានបុណ្យគាត់ហើយព្រៃមិត្តមានអភូតហេតុអស្ចារ្យគឺជំងឺរបស់គាត់ចាជាពីមួយថ្ងៃទៅមួយថ្ងៃទាំងអាចជំងឺធ្ងន់ជំងឺកាចមួយនោះចាក៏វាត្រូវបានព្យាបាលដោយជោគជ័យហើយសួតរបស់គាត់ក៏លែងមានបញ្ហាទៀតព្រៃមិត្តឃើញអស្ចារ្យចា
ឥឡូវហ្នឹងគាត់បានជោគជ័យនៅក្នុងការព្យាបាលជំងឺរាងកាយមួយគាត់ដល់ធ្ងន់ហើយគាត់មានសុខភាពល្អបរិបូរណ៍ហើយគាត់យកពេលវេលារៀនធម៌បដិបត្តិធម៌តាមមុខចាអញ្ចឹងចាអញ្ចឹងមកខ្ញុំចង់បញ្ជាក់ថាកន្លែងហ្នឹងវាអាចច្រឡំមួយការសុំសុខពីព្រះចាវាអាចច្រឡំឡើងហ្នឹងតែតាមពិតមិនមែនជាការសុំសុខពីព្រះទេគឺគាត់បានបំរក្សាសិលហ្នឹងច្រើនហើយខ្លួនគាត់ហ្នឹងគាត់រក្សាសិលចាឧបោសថសិលចាឲ្យគាត់រក្សាសិលដូចជាដល់សិល8ចាតាមខ្ញុំចាំចាសិលឧបោសថសិល5ឧបោសថហើយសិល5ទៀតប៉ុន្តែសិល8ហ្នឹងច្បាស់ហើយណាចាអញ្ចឹងលោកគាត់នឹងរក្សាសិលបានល្អបរិសុទ្ធហើយគាត់បដិបត្តិធម៌ជាប្រចាំគាត់ចម្រើនសមាធិជាប្រចាំឃើញចាអញ្ចឹងដល់ពេលគាត់ជួបទុក្ខទោសគាត់អាចអធិដ្ឋានបុណ្យយើងបានអើបុណ្យគាត់បានចាឃើញចាអញ្ចឹងណាដូចនៅក្នុង3ដកដែលបានសម្ដែងថារាហូចាប់ចាំហ្នឹងយើងឃើញនៅក្នុងវត្តមានគេគូរូបសំណាក់ចារូបរាហូចាប់ចាំហ្នឹងប្រិមត្តចាអញ្ចឹងកន្លែងហ្នឹងគឺនៅក្នុងពុទ្ធប្រវត្តិនៅក្នុងរឿងសម័យកាលព្រះពុទ្ធព្រះសមណគោតមយើងណាចាលោកបានជួយចាចាំទេវបុត្រហើយពេលហ្នឹងរាហូភ័យណាប្រិមត្តគាត់ទៅឃើញព្រះសម្មាសម្ពុទ្ធទេរាហូភ័យមែនតើដោយសារបាបប្រកម្មរបស់គាត់ណាគឺអាចឲ្យគាត់ហ្នឹងបែកក្បាលជាប្រមាណចំណៃចុះបើសិនជាមិនព្រមលេបលេបសំទោសមិនព្រមខ្ជាក់ខ្ជាក់ចាំទេវបុត្រចេញទេក្បាលគាត់ហ្នឹងបែកជា7ចំណៃគាត់ភ័យណារាហូចាអញ្ចឹងមកខ្ញុំចង់បញ្ជាក់ថាកន្លែងនឹងហើយដែលជាចំណុចដែលយើងអាចច្រឡំថាសុំសុខពីព្រះចាបើយើងខ្លួនឯងផ្ទាល់នេះមិនមានបុណ្យគ្រប់គ្រាន់ទេចាយើងមិនដែលអន្សងបុណ្យទេអន្សងតបាចាសើក៏មិនដែលកាន់ចាសើក៏មិនដែលកាន់កុហកគេកុហកចាហើយធ្វើរឿងខុសប្រេះផ្ដាសចាយកប្តីយកប្រពន្ធគេក៏យកចាផឹកគ្រឿងស្រវឹងផឹកទឹកស្រវឹងឆោបោកគេលួចទ្រព្យគេហើយដល់ពេលមានទុកទោសតែប្រដំបនព្រះមិនអាចទេបនយើងអត់គ្រប់ទៅប្រិមត្តចាតែបនយើងអត់គ្រប់គឺអត់ហើយចាអញ្ចឹងកន្លែងនេះខ្ញុំចង់បញ្ជាក់ថាអ្វីៗនៅពីខ្លួនយើងដដែលទេចាគឺយើងត្រូវធ្វើយ៉ាងម៉េចឲ្យចិត្តរបស់យើងនោះវាគេហៅថាឲ្យចិត្តមានកុសលធម៌ច្រើនហើយគ្មានអ្វីដែលឲ្យកុសលធម៌ច្រើនជាងការចម្រើនសមាធិឯងប្រិមត្តចាពីព្រោះសមាធិហ្នឹងគឺបុគ្គលហ្នឹងគាត់ឃើញដូចអ្នកខ្លះគាត់ឈឺជើងចាគាត់ឈឺសន្លាក់ប៉ុន្តែគាត់ជំនះការឈឺចាប់គាត់ទៅអង្គុយអាហ្នឹងបនគេកន្លែងហ្នឹងប្រិមត្តចាបនគេហ្នឹងគឺខន្តីដែលគេកំពុងតែព្យាយាមបដិបត្តិហើយធ្វើតាមព្រះពុទ្ធប្រាប់ដូចទីហោចេះពេលដែលប្រិមត្តគ្រប់ប្រពុកម្ដាយប្រិមត្តគ្រប់បំផុតពេលណាពេលធ្វើតាមចាបើសិនជាគាត់ណាដឹងថាឪពុកម្ដាយប្រាប់ថាហ្នឹងល្អតែម្ដាយធ្វើតាមទេសួរថាហ្នឹងគ្រប់គាត់អត់គ្រប់ទេចាតែអ្នកដែលគាត់ឈឺកាយប៉ុណ្ណឹងហើយគាត់នៅអង្គុយទៀតអាហ្នឹងគាត់ធ្វើតាមព្រះហើយអញ្ចឹងមានន័យថាគាត់គឺជាបុគ្គលដែលដើរតាមព្រះដល់អស្ចារ្យបំផុតហើយខ្ញុំសូមសរសើរអ្នកណាដែលឈឺចាប់លើកាយខ្លាំងហើយនៅតែព្យាយាមអាចអង្គុយបានប៉ុន្តែបើឈឺខ្លាំងពេកអាហ្នឹងទៅអត់រួចទេអាហ្នឹងខ្ញុំគាត់អាចទៅផុតដែរចាអញ្ចឹងយើងអាចធ្វើក្នុងអាយុបបផ្សេងចាខ្ញុំរៀនឲ្យចិត្តស្ងប់ដំបូងគឺចិត្តមើលចិត្តខ្លួនឯងហើយក៏យកក្រដាស់មួយមកកត់ថាមានអ្វីខ្លះដែលគេធ្វើឲ្យខឹងស្អប់យកមកហើយចាកន្លែងហ្នឹងយើងអាចធ្វើបានដោយសារតែយើងមានពេលសម្រាប់គិតណាបងចាប៉ុន្តែឥឡូវទីហោពេលដែលគេថាឲ្យយើងពងចាគេថាឲ្យយើងពងហើយយើងមិនចង់បង្កើតប្រតិកម្មតបថ្មីពីព្រោះអាកន្លែងគេថាឲ្យយើងហ្នឹងយើងដឹងហើយថាគឺជាផលនៃកម្មចាស់របស់យើងដែលយើងធ្លាប់ចាអង្គមកថាអ្នកខ្លះនិយាយមកមូលបង្កាត់យើងទាំងហួចាវាមិនមែនអញ្ចឹងចាវាមិនមែនប៉ិតអញ្ចឹងតែតាមប៉ិតអាហ្នឹងពីដើមឡើយកម្មចាស់របស់យើងធ្វើស្អីកម្មចាស់របស់យើងនឹងយើងនិយាយកុហកគេចាយើងនិយាយឆោបោកគេចាពាក្យមិនពិតអញ្ចឹងដល់ពេលផលវាឲ្យវិញហ្នឹងគឺពាក្យមិនពិតដូចគ្នាឃើញចាដូច្នេះនៅពេលកន្លែងហ្នឹងជួងការពេលខ្លះយើងពិចារណាធាត់ឃើញណាអាកំហឹងហ្នឹងវាលឿនពេកចា
យើងពិចារណាកន្លែងកម្មផលនឹងអត់ចេញណាចាកំផងនឹងវាលឿនពេកយើងត្រូវប្រតិកម្មផ្ទុះទៅវិញដល់ពេលប្រតិកម្មផ្ទុះទៅវិញវាធ្វើឲ្យយើងបង្កើតកម្មថ្មីមកអាក្រក់ទៀតឃើញវាអត់ដាច់ឬគុលទេប្រិមិត្តចាអញ្ចឹងហើយគឺមានតែការចម្រើនវិបស្សនាទេចាពេលដែលយើងចម្រើនសមាធិវិបស្សនានឹងដល់កំពូលមានន័យថាយើងសម្លាប់កិលេសនឹងបានដូចជាដូចតែដូចយើងដកស្មៅចាដូចយើងជីកចាឫសមិនដកស្មៅជីករឹសគល់របស់ស្មៅអញ្ចឹងអញ្ចឹងដល់ពេលយើងទទួលផលកម្មចាស់គឺយើងមិនប្រតិកម្មតបទេព្រោះឫសគល់វាឡើងមានអញ្ចឹងប្រិមត្តចាអញ្ចឹងមកខ្ញុំចង់បញ្ជាក់ថាអាពេលដែលយើងពិចារណាហ្នឹងអាហ្នឹងពេលយើងនិយាយអញ្ចឹងបានហើយចាប៉ុន្តែយើងជួបរឿងប៉ិតមែនតើជួងកាលបានជួងកាលអត់វាអាស្រ័យលើថាទំហំកិលេសហ្នឹងធំប៉ុណ្ណាចាខ្លាំងប៉ុណ្ណាដូចខ្ញុំអង្គុយចម្រើនកម្មដ្ឋានអញ្ចឹងខ្ញុំថ្ងៃខ្លះទៅស្មាឈ្នះវាខំតអតែទីប៉ិតមានណាដល់ពេលអាខ្លាំងខ្លាំងមកនៅតែអង្គុយទៅអត់បានម៉ោងដដែលត្រូវចាញ់ទៅវាវិញដដែលអញ្ចឹងមកខ្ញុំចង់បញ្ជាក់ថាយើងរៀនធម៌វាល្អណាស់ប៉ុន្តែការរៀនធម៌វាអាចឲ្យយើងនឹងបន្ថយនៅភាពគេហៅថាក្តៅក្រហាយចាក្តៅក្រហាយប៉ុន្តែកិលេសខ្លះគឺវាអត់ទុកពេលឲ្យយើងពិចារណាអីទាំងអស់ហ្មងចាកិលេសខ្លះគឺវាមកសម្លាប់យើងកិលេសខ្លះគឺវាមកសាក់បងយើងចាចេះវិជ្ជាគុណយើងកាន់តែខ្លាំងកិលេសហ្នឹងក៏កាន់តែសាហាវដែរអាហ្នឹងដូចប៉លីសចាប់ចោលប្រិមត្តចាប៉លីសចាប់ចោលមានន័យថាប្រសិនបើចោលហ្នឹងប៉លីសហ្នឹងកាន់តែមានសមត្ថភាពអាចចោលហ្នឹងកាន់តែមានល្បិចអាហ្នឹងដូចទីហោក្នុងវិស័យ IT អញ្ចឹងវិស័យព័ត៌មានវិទ្យាអញ្ចឹងកាលណាយើងទៅសេប្រូក្រាមកាន់តែខ្លាំងចាប្រូក្រាមយើងទៅសេហ្នឹងកាន់តែខ្លាំងនៅក្នុងការសម្លាប់ចាប់អាពពួក hacker ចាំចាប់នៅទិន្នន័យរបស់យើងអា hacker នោះវារកបច្ចេកទេសបច្ចេកទេសខាងវាទៅសេប្រូក្រាមកុំព្យូទ័រខ្លាំងជាងយើងទៀតចាហើយយើងតាមចាប់វារហូតអាហ្នឹងដូចគ្នាចាកាលណាដែលយើងចម្រើននៅតួបញ្ញាយើងបានណាគឺកិលេសហ្នឹងកាន់តែខ្លាំងជាងមុនអញ្ចឹងហើយកន្លែងហ្នឹងហើយបានអត់មានបច្ចេកទេសណាក្រៅអំពីការចម្រើនវិបស្សនាទេដើម្បីទៅផ្ដាច់ឫសគល់របស់ចាកម្មចាស់យើងប៉ុន្តែសួរថាកម្មហ្នឹងឲ្យផលអត់វាឲ្យវាមិនមែនផ្ដាច់ហើយតែឲ្យផលទៀតណាវានៅតែឲ្យប៉ុន្តែពេលដែលវាឲ្យហើយគឺយើងមិនរវល់មិនខ្វល់ខ្វាយនឹងវាមិនប្រន្តកម្មតបនឹងវាមានន័យអញ្ចឹងចាខ្ញុំរៀនចិត្តឲ្យស្ងប់ដំបូងគឺចិត្តមើលចិត្តខ្លួនឯងហើយយកក្រដាស់មួយមកកត់ថាមានអ្វីខ្លះដែលគេធ្វើឲ្យខឹងស្អប់យកមកកត់ហើយរៀនលះម្ដងម្ដងរហូតដល់យើងដឹងថាមនុស្សគ្រប់បែបពេលយើងលះប្រកាន់បានបន្តិចចិត្តយើងស្ងប់អាចវិបស្សនាអាចដឹងលឿនអាចដឹងពីបាបបុណ្យប្រប្រតិកម្មមកយ៉ាងម៉េចក៏អាចដឹងបានបើចង់វិបស្សនាដឹងលឿនគឺត្រូវលះការប្រកាន់ចេញមិនបៀតបៀនអ្នកដទៃពេលវិបស្សនាគឺចិត្តនេះស្ងប់ចេញពីវិបស្សនាគឺអាចដឹងរឿងលោកីដែលផ្ទុយពីលោកនេះគឺពិបាកនិយាយប្រាប់ចា៎នឹងឯងបើសិនជាយើងចម្រើនកម្មដ្ឋានគឺយើងនឹងដឹងរឿងអាកំបាំងនៅក្នុងចក្រវាលនឹងតែម្ដងក៏ប៉ុន្តែចម្រើនវិបស្សនាវាទួចំក្រោយគេហើយចា៎វាទួដែលពិសេសពិសាលហើយអាហ្នឹងក៏មានសមាធិសិនអញ្ចឹងណាចា៎អញ្ចឹងបើយើងអត់មានសមាធិទេក៏វិបស្សនាអត់កើតដែរចិត្តចង់រៀនសមាធិមិនដឹងចាប់ផ្ដើមចា៎ការរៀនសមាធិខ្ញុំផ្ដល់អនុសាសន៍ដល់បងប្អូនណាចា៎បើរៀនគ្រូណាគឺត្រូវច្បាស់ចា៎កុំស្ដាប់ចា៎បច្ចេកទេសគ្រូច្រើនធ្វើឲ្យយើងវិញហើយក៏មិនមានន័យថាគ្រូទាំងអស់ហ្នឹងគាត់ខុសដែរចាគឺមិនខុសទេគឺគ្រាន់តែជាបទពិសោធន៍របស់គ្រូផ្ទាល់បូកសំជាមួយនឹងការរៀនវិបិដកធ្វើឲ្យគ្រូហ្នឹងមានហៅថារបៀបនៅក្នុងការប្រាប់យើងខុសគ្នាប៉ុន្តែគោលដៅតែមួយទេគឺដើម្បីយើងបានស្ងប់អញ្ចឹងបើយើងរៀនជាមួយគ្រូណាគឺយើងរៀនជាមួយគ្រូហ្នឹងដូចខ្ញុំអញ្ចឹងខ្ញុំស្ដាប់ដំបូងបំផុតគឺលោកគ្រូកូវិតការអញ្ចឹងខ្ញុំរៀនជាមួយបច្ចេកទេសរបស់គាត់ប៉ុន្តែខ្ញុំស្ដាប់ព្រះសង្ឃផ្សេងៗដូចទីហោលោកម្ចាស់សំមន្ទឿនលោកម្ចាស់ទុំវចនាចា
គឺជាព្រះសង្ឃដែលខ្ញុំស្ដាប់ច្រើនអំពីសមាធិនិងវិបស្សនានឹងឯងប៉ុន្តែបើខ្ញុំធ្វើតាមខ្ញុំធ្វើតាមលោកគ្រូគ្រូនការដោយសារតែខ្ញុំស្ដាប់ពីដើមមកគឺលោកគ្រូគ្រូនការចា៎ហើយបើខ្ញុំស្ដាប់លោកចាស់សំមន្ទឿនមុនខ្ញុំប្រកាសជាធ្វើតាមលោកចាស់សំមន្ទឿនតែខ្ញុំអត់បានស្ដាប់លោកមុនចា៎អញ្ចឹងដើម្បីកុំឲ្យខ្ញុំវិញផ្លិតបច្ចេកទេសហ្នឹងចា៎គឺខ្ញុំធ្វើតាមលោកគ្រូគ្រូនការខ្ញុំចា៎លោកគ្រូគ្រូនការខ្ញុំឃើញបានឃើញអ្វីដែលគាត់ប្រាប់យើងនឹងយើងឃើញការប៉ិតអញ្ចឹងទៅបានយើងដូចថាផ្ដោតលើបច្ចេកទេសរបស់គាត់ប៉ុន្តែមិនមែនបច្ចេកទេសគាត់ទេកន្លែងនេះគឺមេរៀនព្រះទេចា៎ប៉ុនគ្រាន់មេរៀនព្រះមានច្រើនចម្ពោះច្រើនកន្លែងអញ្ចឹងលោកគ្រូនេះគាត់ដកផ្នែកនេះមកនិយាយលោកគ្រូនោះក៏លោកដកផ្នែកនោះមកនិយាយទៅតាមកម្រិតរបស់សិស្សចា៎កាលណាកម្រិតចម្រើនសមាធិវាកម្រិតថ្នាក់រៀងដំបូងតែបើទៅវិបស្សនាអានឹងកម្រិតរៀងលើសហើយចា៎អញ្ចឹងបើសមាធិយើងមិនទាន់មានទេទៅរៀនវិបស្សនាអាចពិបាកចា៎អាចពិបាកដែរចា៎អញ្ចឹងបើសិនយើងដំបូងផុតយើងអាចរៀនសមាធិសិនអញ្ចឹងសមាធិប្រិមិត្តអាចស្ដាប់លោកគ្រូគ្រូនការក៏បានលោកចាស់សំមន្ទឿនក៏បានលោកគ្រូគ្រូនការលោកផ្ដោតទៅលើវិបស្សនាយានិកដើម្បីរំលឹកនៅចាកំចាត់នៅឫសគល់នៃស្មៅនោះដកវាអស់ហើយយើងមិនទទួលបានក្តីទុកទៀតទេអញ្ចឹងលោកគ្រូគ្រូនការលោកផ្ដោតលើវិបស្សនាអញ្ចឹងក៏លោកបរៀនសមាធិពីដំបូងដែរម្ល៉េះហើយប្រិមិត្តចូលទៅក្នុង YouTube ចាអ្វីពាក្យសមាធិលោកគ្រូគ្រូនការទៅគឺចេញមកអាចារ្យឬមួយក៏ខ្ញុំមានជាឃ្លីបតែម្ដងឃ្លីបចាឃ្លីបជាឃ្លីបសំឡេងនៅក្នុង Telegram ហើយស្រួលរៀនចាឃ្លីបគាត់ឃ្លីឲ្យអត់មានច្រើនទេចាឃ្លីបសមាធិគឺឃ្លីតែម្ដងហើយធ្វើតាមគាត់ទៅគឺឃើញគាត់ថាអញ្ចឹងអញ្ចឹងចាដល់ពេលយើងឃើញអញ្ចឹងយើងក៏មាន motivation មានកម្លាំងចិត្តនៅក្នុងការបន្តទៅមុខទៀតហើយមួយរយៈក្រោយហ្នឹងខ្ញុំសប្បាយចិត្តច្រើនដោយសារខ្ញុំលះការប្រកាន់ចេះចុះច្រើនដែរអញ្ចឹងណាប្រិមិត្តចាអញ្ចឹងនេះខ្ញុំចង់ជំរាបប្រិមិត្តប៉ុណ្្នឹងទេហើយឥឡូវខ្ញុំសូមចាបិទ live ប៉ុណ្្នឹងសិនយកកូនខ្ញុំទៅកន្លែងហើយជូនពរអាចារ្យឲ្យប្រិមិត្តជួបតែសេចក្តីសុខហើយខ្ញុំជំរាបអញ្ចឹងថាបើយើងធ្វើបានប៉ុណ្ណាយកប៉ុណ្ណឹងសិនកុំដាក់បន្ទុកលើខ្លួនឯងចាជីវិតវានៅបន្តទៀតយើងមិនផុតកំណើតធម្មជាតិនឹងណាប្រិមិត្តប៉ុន្តែយើងរៀនយករកឧបនិស្ស័យយើងចង់រៀនអីក៏បានដែរហ៎បើយើងរៀនអំពីអភិធម្មយើងរៀនទៅយើងរៀនយកឧបនិស្ស័យចាហើយបើចង់យើងបដូរមកសមាធិក៏យើងបដូរមកយើងបដូរធ្វើដើម្បីឧបនិស្ស័យឬមួយក៏យើងចង់ធ្វើទាំងពីរក៏ធ្វើទៅរត់តែល្អពីព្រោះយើងបានរៀនអភិធម្មច្រើនហើយយើងមកចម្រើនសមាធិយើងមិនឃើញធម៌ដែលយើងរៀនចាយើងឃើញការពិតតាមសេចក្តីពិតមុនដំបូងយើងឃើញតាមសភៅអញ្ចឹងចាដល់ពេលយើងមកអង្គុយទៅយើងឃើញការពិតហ្នឹងនៅក្នុងខ្លួននៅក្នុងកាយយើងតែម្ដងហើយដល់ពេលហើយយើងចាប់ផ្ដើមឃើញថាអូអត់មានអញហ្នឹងចាមានតែរូបធម៌និងនាមធម៌ចាអាហ្នឹងយើងចាប់ផ្ដើមកើនបឋមវិបស្សនាយើងមានបឋមវិបស្សនាហើយដល់ពេលយើងទៅមកដំណាក់កាលទៀតយើងចាប់ផ្ដើមឃើញសភាវៈវាល្អិតខ្លាំងណាអាហ្នឹងយើងចុះចាក់ទម្លុះទៅដល់ចាតួវិបស្សនាដើម្បីកំចាត់នៅចាសេចក្តីទុក្ខពេញដោយបរិបូរណ៍រំលឹកទុកបានពេញដោយបរិបូរណ៍តែម្ដងឃើញទេប្រិមិត្តអញ្ចឹងការរៀនធម៌បដិបត្តិធម៌ក៏វាមានលំដាប់លំដោយដែរចាបើតែបើអ្នកណាឧបនិស្ស័យខ្លះគេមិនសង់មកច្រើនហើយអញ្ចឹងគេទៅអាថ្នាក់ចុងក្រោយបានចាតែបើយើងមិនតន់ទេយើងទៅថ្នាក់ទៀនថ្នាក់សិលឲ្យយល់មួយមួយឲ្យច្បាស់ទៅហើយបដិបត្តិត្រឹមថ្នាក់សិលឲ្យតែបានល្អហ្នឹងក៏អស្ចារ្យណាប្រិមិត្តសិលបរិសុទ្ធងាយសមាធិណាចាសិលបរិសុទ្ធងាយសមាធិព្រះលោកប្រាប់ថាកាលណាសិលយើងសូន្យសមាធិសូន្យហើយចាកណ្ដាសមាធិសូន្យគឺវិបស្សនាតួបញ្ញានោះក៏សូន្យដែរអញ្ចឹងសិលនឹងអស្ចារ្យណាស់ចាអញ្ចឹងបើយើងសមាធិមិនទាន់បានទេគឺមិនសិលនឹងឲ្យបរិសុទ្ធសិនមកចារៀនណារៀនពីសិលសិនចាសិល5មានអីខ្លះរៀនហើយធ្វើតាមហ្មងចារៀនហើយអនុវត្តតាមប្រយហ្មងអាហ្នឹងយើងឃើញការពិតហើយយើងឃើញអីគេយើងឃើញជីវិតយើងមានការផ្លាស់ប្ដូរដែរមិនចាំបាច់ទៅពឹងពាក់អ្នកណាឲ្យមកគុណគូមើលជីវិតយើងទេចាគឺសិលហើយយើងរក្សាហ្នឹងប្រិមិត្តសិលមានប្រយោជន៍ណាស់ហេតុអីមិនសិលមានប្រយោជន៍ចាសិលគឺអាចរៀបរៀងមិនឲ្យពៀវេរៀនហ្នឹងណាចា
ឲ្យផលមកលើយើងវានៅតែឲ្យផលប៉ុន្តែវាយូរវាឲ្យអាផលល្អហ៎Se non è da me che la cresce, è la tua cresce. Ok, ok, ok. Ah, on s'account, se non è stato più. Vì. Chà, anh chấm, sao nó bình mật miên phò bởi giói khá nè. Bình mật đăng miên phò bởi giói kì. Rồi ngay này dương bóng bè xong bè tê bởi nà, cầm ôi dương chuộp rương à, cọ không chỉ vật. Bởi tay dương plit đã xa xa. Bọt miên đẻ nà chua dương bán tê. Lúc ra tại sơ dương bình lên tay. Tớp cầm lăng tùm niên để dương chà. បច្ចុប្បន្នកំឡុងទៅកាន់ចក្រវាឡយើងបានចម្លើយឆ្លើយតបមកវិញបើយើងជាបុគ្គលរក្សាសិលទើបយើងបានចម្លើយឆ្លើយតបប៉ុន្តែបើយើងមិនរក្សាសិលទេគឺមិនបានចម្លើយឆ្លើយតបទេគឺពៀវេរៀហ្នឹងវាតាមយើងរហូតវាបានចម្លើយឆ្លើយតបពីពៀវេរៀយើងវិញអ្វីហៅថាពៀវេរៀគឺអកុសលកម្មដែលយើងបានបំពេញវាតាមឲ្យផលយើងចាហើយអកុសលកម្មខ្លះ500ជាតិគ្រាន់តែឲ្យផលយើង500ជាតិចាអកុសលកម្មខ្លះគឺ500ជាតិអញ្ចឹងហើយពេលដែលយើងចាពេលដែលយើងចម្រើនសមាធិឬមួយក៏សំដៅយករក្សាសិលហ្នឹងគឺដើម្បីបញ្ជាចាឬក៏ពន្យឺតពេលមិនមែនបញ្ជាហ្នឹងមិនឲ្យកម្មឲ្យផលទេគឺបញ្ជាថាពេលហ្នឹងកំទាន់វាឲ្យវាឲ្យផលយើងទទួលផលល្អល្អសិនចាហើយកាលណាយើងធ្វើកម្មល្អកម្មទៅចន្តទៅចន្តទៅថាកម្មអាក្រក់អាពីអាក្រក់វារកឲ្យផលអត់តាន់បានដោយសារកម្លាំងនេះខ្សោយយ៉ាងដោយសារកម្លាំងនៃការឲ្យផលហ្នឹងវាអត់ទាន់មានពីព្រោះកម្មផលមិនមែនឲ្យផលតាមលេខរៀងទេប្រិមិត្តពេលខ្លះវាតាមលេខរៀងដែរប៉ុន្តែជាទូទៅគឺកម្លាំងអាណាខ្លាំងវាឲ្យអាហ្នឹងមុនអញ្ចឹងណាចាអញ្ចឹងហើយបានយើងត្រូវការរក្សាសិលដើម្បីកម្លាំងបុណ្យយើងវាច្រើនចាប៉ុន្តែយើងអត់ដឹងណាយើងអត់ដឹងផលនៃសិលយើងចង់បានអាផលកបិចកបុកនេះហើយថ្ងៃនេះយើងអវិជ្ជាប្រិមិត្តដល់ពេលយើងអវិជ្ជាយើងចង់បានអាផលបន្តិចបន្តួចនេះចាតែយើងបោះចោលអាផលសម្បត្តិច្រើនណាស់ចាយើងបោះចោលអាផលណាស់យើងចង់បានអាផលលុយកាក់ទ្រព្យសម្បត្តិបន្តិចបន្តួចណាស់ហើយអាផលទាំងអស់ហ្នឹងបើធៀបមួយសម្បត្តិសួរវិញមិនស្មើទេណាចាសម្បត្តិសួរគឺអស្ចារ្យណាស់ចាហើយសួរហ្នឹងខ្ញុំមិនទាន់បានឋានសួរផងខ្ញុំខ្វល់ខ្ញុំនៅឋានមនុស្សឥឡូវខ្ញុំចង់បានសម្បត្តិមនុស្សឲ្យមានបានអាហ្នឹងធ្វើទៅចាបាត់សិលក៏ដាច់អាហ្នឹងអ្នកខ្លះគាត់ចង់បានមានបានមានលុយមានយុះមានស័កសង្កត់បាត់សិលគាត់អត់យល់ថាឋានៈដែលគាត់មានបានហ្នឹងគឺបុណ្យកម្មចាស់របស់គាត់ហើយដល់ពេលអាកម្មថ្មីគាត់មិនរក្សាសិលតើសួរថាតើវាមានបានក្នុងរយៈពេលយូរអង្វែងអត់វានឹងរលត់ទៅវិញហើយបន្តមកទៀតយើងបាត់លៀបរបស់ធំគឺឧត្តមលៀបអញ្ចឹងរាល់ថ្ងៃយើងបោះបង់សិលចោលយើងចង់បានអាសិលតិចតួចអឺចាប់សុំទោសយើងចង់បានលៀបតិចតួចប៉ុន្តែយើងបោះបង់ឧត្តមលៀបចាឧត្តមលៀបនឹងគឺជាលៀបដ៏ខ្ពស់មហាសាលមានន័យថាលៀបតាក់ទងទៅនឹងការផុតទុកយើងបោះបង់កន្លែងចោលចាអញ្ចឹងព្រះពុទ្ធលោកប្រាប់ឲ្យថាអ្វីដែលយើងបាននៅក្នុងចាជីវិតយើងបច្ចុប្បន្ននេះហ្នឹងណាបើធៀបជាមួយសម្បត្តិសួរនឹងតិចណាស់ចាតិចខ្លាំងមែនតើខ្ញុំចង់និយាយថាយើងបានក្នុងជីវិតជាមហាសេដ្ឋីលួយពាន់លានណាគឺមិនស្មើសម្បត្តិសួរទេហើយអ្នកខ្លះគាត់ថាគាត់មិនចង់បានសម្បត្តិសួរចង់បានគាត់មិនចង់ទៅចាអញ្ចឹងហើយបានអ្នកនៅឋានសួគ៌គេមិនមកពាក់ព័ន្ធមនុស្សលោកដែរសាមនុស្សលោកវាស្អុយមនុស្សលោកវាក៏វាស្អុយគឺស្អុយទៅលើអំពើអាក្រក់របស់សត្វលោកហ្នឹងចាពួកព្រោះគេនៅឋានសួគ៌គេសុបាយណាចាសិលរបស់ទឹកគេសុបាយណាគេអត់ចង់មកវិចាវិពួកមួយយើងច្បុកច្បល់មួយឋានមនុស្សទេចាហើយមួយទៀតចាសម្បត្តិដ៏មហាសាលគឺសម្បត្តិនិព្វានក្តីសុខជានិរន្តរ៍តែម្ដងលើសម្បត្តិសួគ៌ទៀតអញ្ចឹងណាអញ្ចឹងអាហ្នឹងគឺមកពីសិលទាំងអស់តើតសិលល្អបរិសុទ្ធទើបអាចដល់សម្បត្តិបន្តបន្តហ្នឹងអញ្ចឹងបាទខ្ញុំចង់និយាយថា
អញ្ចឹងជំរាបវាចាឥឡូវកូនប្តីខ្ញុំយកកូនទៅសាលាវិញចាអញ្ចឹងខ្ញុំអាចនិយាយបានទៅទៀតចាអញ្ចឹងខ្ញុំចង់ជំរាបប្រិយមិត្តថាកុំចង់បានសម្បត្តិផ្លូវលោកប៉ុណ្ណឹងតិចតួចអញ្ចឹងចាយើងរក្សាសិលសម្បត្តិផ្លូវលោកគង់តែមកទេចាគង់តែមកនៅក្នុងជីវិតយើងឲ្យតែយើងរក្សាសិលឲ្យបានហើយបន្តមកទៀតសម្បត្តិដែលខ្ពស់បំផុតគឺឧត្តមសម្បត្តិចាសម្បត្តិឧត្តមលាភគឺលាភដែលនាំឲ្យយើងចេញចាកទុក្ខចាប៉ុន្តែមុនដល់ហ្នឹងយើងដល់សោយសុខនៅឋានសួគ៌ហើយចាអញ្ចឹងណាចាំមកខ្ញុំចង់ប្រាប់ថាកុំធ្វើនៅរបរណាដែលឲ្យទុកទោសមកលើយើងគឺរបរលក់សត្វចិញ្ចឹមសត្វយកសត្វលក់ចារបរលក់ស្រាចារបរលក់មនុស្សហ៎របរចាលក់ឆ្នាំញៀនចាដូចជា4មុខតែរបរហ្នឹង4 5មុខហ្នឹងមកចាំមិនចាតែដូចក្នុង4 5គឺព្រះលោកខាមចារបរហ្នឹងឲ្យដែលឲ្យយើងនឹងជួបនៅចាទុកទោសជួបនៅក្តីគេហៅថាវិនាសតោះតែអញ្ចឹងយើងត្រូវតែចាបោះបង់របរទាំងអស់នោះចោលហើយបើយើងរក្សាសិលបោះបង់របរទាំងអស់នោះទេវតាស្រឡាញ់យើងណាចាទេវតាគេចូលចិត្តយើងគេមិនឲ្យយើងដាច់ពោះទេទេវតាគេមានសម្បត្តិទឹកអញ្ចឹងពេលដែលយើងយល់ឡើងហ្នឹងយើងអត់ស្ដាយទេបោះចោលអាគេហៅថាខ្ទុះអាបពួកខ្ទុះចាខ្ទុះចំអាបនឹងបោះចោលទាំងអស់ចារក្សាតែអ្វីល្អល្អបានហើយចាបើយើងធ្វើបានណាគឺយើងអត់ដាច់ពោះទេណាចាហើយយើងជួបមនុស្សល្អមកច្រើនដែរចាជួបអ្វីល្អច្រើនចាហើយកន្លែងចំណុចហ្នឹងចាខ្ញុំចង់ឲ្យប្រិមត្តយល់ថាសម្បត្តិដែលយើងមាននៅក្នុងលោកសម្បត្តិមហាសាលប៉ុណ្ណាក៏ដោយសម្បត្តិហ្នឹងតិចទេចាបើធៀបជាមួយសម្បត្តិនិព្វានសម្បត្តិសួគ៌តិចខ្លាំងមែនតើចារាប់ប្រមាណមិនបានទេសម្បត្តិសត្វមនុស្សលោកយើងហ៎អញ្ចឹងបើយើងមានបានឲ្យបុណ្យចាស់យើងឲ្យយើងធ្វើរឿងត្រឹមត្រូវអាហ្នឹងល្អណាស់ប៉ុន្តែកុំឲ្យឆ្លក់ហ្នឹងការមានបានហ្នឹងឲ្យភ្លេចខ្លួនណាចាយកសម្បត្តិហ្នឹងជាធំណាដល់ហើយធ្លាក់សម្បត្តិសួរចាប់បណ្ដោយចាធ្លាក់នរោចាំហើយធ្លាក់រោគដងដងយូរណាស់រាប់ម៉ឺនឆ្នាំចាំវាមិនងាយកើតមកជាមនុស្សវិញបានហ្នឹងអញ្ចឹងវាខាតពេលវេលាយើងប្រិមត្តចាអញ្ចឹងហើយយើងដឹងឡើងហ្នឹងយើងដឹងថាអូដោយសារតែមានព្រះត្រាស់ដឹងហ្នឹងហើយដែលយើងអាចជៀសពីការទៅនរោបានបើមិនជាអត់មានព្រះត្រាស់ដឹងទេណាចាគ្មានឋានសួគ៌គ្មានឋានមនុស្សទេមានសិលឋាននរោដោយសារតែមានព្រះសន្សំបារមីដោយសារមានបុគ្គលជាអរិយបុគ្គលជាកំពូលមនុស្សលោកបានដាក់ការប្រាថ្នាដើម្បីคลายជាព្រះពុទ្ធចាដាក់ការប្រាថ្នាคลายជាព្រះពុទ្ធឲ្យមកជួយសង្គ្រោះសត្វលោកយើងនឹងឯងកុំឲ្យធ្លាក់ទៅនរោហើយហ្នឹងគឺសម្រាប់អ្នកមានឧបនិស្ស័យចាឧបនិស្ស័យមិនមែនធ្វើមួយថ្ងៃបានណាចាគឺធ្វើជាប្រចាំចាឧបនិស្ស័យចេញអំពីការធ្វើទានរក្សាសិលដំបូងចាធ្វើទានរក្សាសិលធ្វើជាប្រចាំចាធ្វើជាប្រចាំហើយយើងនឹងឃើញថាជីវិតយើងពិតជាមានការផ្លាស់ប្ដូរបើមិនទាន់ផ្លាស់ប្ដូរទេកុំអស់សង្ឃឹមធ្វើទៀតចាផ្លូវហ្នឹងហើយមានតែផ្លូវហ្នឹងមួយទេចាដែលជួយយើងបានពិតប្រាកដគ្មានផ្លូវណាទេចាគ្មានផ្លូវណាទេមានតែផ្លូវហ្នឹងហើយផ្លូវហ្នឹងជួយយើងបានហើយយើងអត់មានទោសទៀតផ្លូវខ្លះជួយយើងបានមែនតែយើងមានទោសទៅថ្ងៃក្រោយឧទាហរណ៍ចាយើងប្រព្រឹត្តអំពើខុសអីមួយហើយយើងចង់ឲ្យបានផលភិភិលៀបអីច្រើនអញ្ចឹងទៅយើងប្រើអំពើមុនអាគមអោមហាមដាក់ស្នែដាក់ស្និតអញ្ចឹងអានឹងសតោះប្រិមត្តចាហើយយើងប្រើស្អីស្អីណាហ្នឹងអានឹងសតោះទាំងអស់ចាអញ្ចឹងដើម្បីបានអាលៀបជាខ្ទុះជាអីហ្នឹងមកយើងសុខចិត្តធ្វើតោះអាហ្នឹងយើងល្ងងឲ្យយើងឆ្លាតយើងល្ងងហ្នឹងឯងយើងដល់ការពុតចាអញ្ចឹងប្រិមត្តជាទីរាប់អានខ្ញុំបញ្ចប់ដំណឹងថាបើយើងអាចអង្គុយបានប៉ុណ្ណាយកប៉ុណ្ណឹងទៅចាហើយខ្ញុំពិតជាសរសើរអ្នកដែលគាត់ឈឺលើរាងកាយគាត់ឲ្យគាត់អង្គុយបានណាចាគាត់ធ្វើអង្គុយអញ្ចឹងសម្រាប់យើងអ្នកមានកាយសម្បត្តិល្អហ្នឹងណាចាមានឱកាសចា
អត់មានឱកាសគួរតែចាប់ដើមហើយបងស្រីចារក្សាស៊ីចាស៊ីរក្សាស៊ីរក្សាចា account រក្សាស៊ីរក្សាអាចចាប្រាប់លេខទូរស័ព្ទខ្ញុំមកខ្ញុំអាចផ្ញើវីដេអូតាម Telegram គ្រូរបៀបសមាធិតាមលោកគ្រូគ្រូនការប៉ុន្តែបើបងស្ដាប់លោកគ្រូសំមិនធឿនក៏បានដែរចាប៉ុន្តែលោកគ្រូគ្រូនការលោកសមាធិផ្ដោតលើវិបស្សនាចាអត់មានការបរិកម្មអីទាំងអស់ហ่ะចាគឺមើលទាំងហាមចេញទាំងហាមចូលទេតែលោកចាសសម្ពុទ្ធក៏អត់ខុសដែរហ្នឹងក៏នៅក្នុងមេគាព្រះដូចគ្នាគ្រាន់តែមួយគឺសមថយានិកចាទៅតាមគេហៅថាបញ្ញាសាយទៅការចម្រើនសមាធិឡើងឈានមួយទៀតគឺវិបស្សនាយានិកគឺដើម្បីចម្រើនទួវិបស្សនាឃើញសភាវៈមិនទៀងទាត់ចាឃើញភាពប្រែប្រួលដែលមិនអាចយើងគ្រប់គ្រងបានហើយយើងរស់នៅជាសុខចាអញ្ចឹងស៊ីសងលោកបញ្ញាសាយសម្រាប់ខ្ញុំខ្ញុំចូលចិត្តវិបស្សនាយានិកចាខ្ញុំទៅតាមផ្លូវវិបស្សនាយានិកចាអញ្ចឹងហើយយើងទៅតាមផ្លូវណាជាអានឹងជាសិទ្ធិរបស់យើងទេអត់បញ្ហាទាំងអស់ចាជម្រាបលាបាយបាយប្រិមិត្ត